បងប្អូនបាទទាំងអស់គ្នាដែលបានទស្សនាបាទការ live របស់បាទនៅគេហដ្ឋានផ្ទាល់តែម្ដងបាទថ្ងៃនេះក៏សូមអរគុណបាទបងប្អូនដែលបានជួយជឿបាទទូរស័ព្ទនៅហាងនេះមិនតិចបាទថ្ងៃនេះខ្ញុំក៏មានតម្លៃ special បាទសម្រាប់ប្រមាណ model ដែលខ្ញុំបានយកមកលើតុខ្ញុំនេះហើយថ្ងៃនេះក៏ខ្ញុំសន្យាថានឹងលក់ឲ្យអស់ដែរបាទខ្ញុំនឹងធ្វើឲ្យបានព្យាយាមធ្វើឲ្យបានបងប្អូនជួយជឿទាំងអស់គ្នាបាទយុគនេះខ្ញុំនឹងលក់ឲ្យអស់ដែរលោកខ្ញុំនឹងលក់អស់អញ្ចឹងឲ្យតែបងប្អូនត្រូវការបាទ complete ដាក់លេខបាទទូរស័ព្ទនៅខាងមាញ់តិចផងបាទជឿសេះគឺជួយជឿបាទទូរស័ព្ទខាងខ្ញុំបាទឥឡូវជប់សិនសូមឲ្យបងប្អូនបាទជួយសេះឲ្យបាន5និង10សិនបាទជួយសេះឲ្យបាន5ទៅ10បាទសេះ5ទៅ10 view សិនណាបងប្អូនបាទសេះ5ឲ្យបាន10បាទថ្ងៃនេះអ្នកខ្លះដែលគេងអស់ហើយមិនទៅបាទហើយខ្ញុំក៏ថាមិនបាន live ដែរក៏តែបាទសំណូមពរពីបងប្អូនផងហើយក៏គ្មានបានទៅណាទេបាទថ្ងៃនេះក៏បាន live ជូនបងប្អូនទៅចុះមិនទៅណាទេហើយចុះយកមិនយកបတ်នឹងក្រុមមិនលឺបាទអញ្ចឹងសុខភាពរៀងប្រសើរជាងមុនការងារក៏ប្រសើរជាងមុនដែរក៏ប៉ុន្តែអាអ្នកបោកវានៅតែបោកបាទអាជនខើខូចដែលបោកក្នុងពេកហ្នឹងវានៅតែខតែភ្នៀវបាទហើយចំពោះលេខទូរស័ព្ទគឺមានដល់តែ2 3ខ្សែតែនោះបាទលេខថ្មីទៀតហើយមានលេខ096 090បាទលេខថ្មីថ្មីមកទៀតហើយបងប្អូនមកត្រៀមសម្រាប់បងប្អូនដែលទិញទូរស័ព្ទបានហាងមាញ់បន្តិចលេខពេលលុយមានតែ2ទេបាទមើលការ live ផ្ទាល់គឺ076ក្រេ983ដង086បាទ45 12 12បាទវាមានអាលេខ090ប្រមាណនោះ20គុត40គុត7គុតណាគ្មានលេខណាប្រើលេខហ្នឹងទេបាទហើយខ្លាំងឲ្យទិញលេខក្រេមកហើយទិញលេខក្រេមកហើយចាំបោកទៀតទៅបាទក្តៅមែនតើបងប្អូនបាទមិនគួរណាថាអើយើងខន្តីគាត់ឲ្យគាត់ជួយសម្រួលបន្តិចណាក៏ប៉ុន្តែมันបាយជាសម្លួវាបាយជាខ្លាំងជាងមុនទៅទៀតបាទគឺខលចុយម៉ែខលវាគ្មានពេលទំនេរសោះតែម្ដងឡាយទួយសម្លួបន្តិចណាបាទអញ្ចឹងសេលីណាអាយោចង់ដូរសិបលើចូលមើលប្រផាបន្តិចស្រីសាលីណានៅតែឯណាដែរបាទអីចាអូ my god អូខោនហ្វេកឬក៏ខោនមែនតែនអេខោននេះខោនហ្វេកទីនេះ30ដុល្លារចំពីណាគេយកលក់ផលិតផលគ្រប់មុខមានគុណភាពខ្ពស់តម្លៃសមរម្យបាទផេកនេះពីណាគេមកយកវីដេអូខ្ញុំយកទៅផុសបាទអត់យល់ឡើយមកលក្ខណៈទៅដឹងមកលីណាទៅដឹងបាទមានដល់តែជាង20000មក27000ជាងឲ្យយករូបខ្ញុំយកទៅផុសអញ្ចឹងអត់យកដៃខ្ញុំប៉ុណ្ណាណៃអើយអត់ដែរឃើញទេនេះក៏រូបភាពគេដែរប្រហែលជាគាត់លក់ប្រសាគ្រប់មុខមានគុណភាពបាទ30ដុល្លារបូកកដោអញអានេះគាត់យករូបភាពគេទេបាទយករូបភាពគេទេហើយផេគាត់លេងដល់តែជាង20000អត់យល់បាទនេះបាទ07781879055បាទផេកនេះខ្លាំងមែនតែនមែនបាទហើយ20000ជាងដែរបាទ20000ជាងដែរហើយរូបឯងនេះរូបដៃឯងនេះបាទ
ណៃខ្ញុំបាទក៏ថែមរូបកដោហើយនឹងរូបភាពខ្ញុំចាំហ្មងរូបបាទដល់វាងខ្ញុំមើលខ្ញុំដឹងហ្មងបាទនេះបើរូបខ្ញុំដែរហើយគាត់យកទៅផុសយ៉ាងអត់យល់ហើយក៏ដាក់តែ27ដុល្លារ30ដុល្លារងាប់ហើយនឹងស្អីគេនេះនេះបាទបញ្ជាក់មើលលក្ខខណ្ឌបាទបងខាងក្រោមឈ្មោះទៅទិញគ្រប់លក្ខខណ្ឌនៃណានៃអើខ្ញុំមើលទេបាទអញ្ចឹងតោះអរគុណច្រើនបាទគាត់តែខោមើលគាត់ទេបាទអញ្ចឹងអត់មានអីថ្មីទេបាទគ្រាន់តែចង់ share ឲ្យបានច្រើនបន្តិចមកអូ500 view ហើយឥឡូវថ្ងៃនេះបងប្អូនដែលបាន share មកវីដេអូខាងក្រោមល្អមែនទែនបាទវីដេអូខាងក្រោមពីរគឺវីដេអូ7 plus និងប្រភេទបាទគេហៅថា model ផ្សេងផ្សេងដូចជា7 plus ទាំងពីរបាទអញ្ចឹងថ្ងៃនេះគឺអរគុណច្រើនមែនទែនសម្រាប់បងប្អូនដែលត្រូវការបាទអរគុណច្រើន V20 មាន58 Sech 64ក៏មានដែរថ្មខូចដូរបានអត់ដូរបានអូនអត់អីទេលក់មិនដែរបាទចាំតិចបាទសួស្ដីបាទបងប្រុសបាទជីសេចក៏មានតម្លៃល្អដែរបាទឥឡូវខ្ញុំសូមសម្បូរណាស់បាទសម្បូរណាស់ពួកអាហ្នឹងរូបគេហ្នឹងយកមកផុសបាទអត់អីទេគាត់យកទៅផុសទៅប៉ុន្តែឆ្ងល់ទូរស័ព្ទថោកម៉ែ27 30រៀលវាថោកមែនតើតែម្ដងអត់ដែរឃើញប្រហែលជាគាត់ប្រម៉ូតផេកឲ្យឡាយសិនមិនដឹងបាទសួរអត់ឆ្លើយអីគេមីស្ទ័រប្រុសបាទសួរអត់ឆ្លើយនឹងដាក់សំណួរពីក្រោយផងបាទដើម្បីខ្ញុំឆ្លើយសំណួរបាទអញ្ចឹងនឹកខ្ញុំអត់បាទនឹកអូននឹកបាទ V30 plus 128 135ឥឡូវបងប្អូនជួយសែ10 20 30 40 50ម្នាក់5មកបាទបងស៊ីនក៏ជួយសែដែរបាទឥឡូវខ្ញុំអត់មានបាននិយាយអីបានក្បោះក្បាយច្រើនទេគ្រាន់តែថាបាទថ្ងៃនេះចង់ចែកឲ្យបងប្អូនយកទៅប្រើបាទបងរំលោះត្រូវការអ្វីខ្លះអត់ទាន់មានទេអូនណាបងរំលោះជាមួយនឹង Eon អូនណាបាទចាក់នានបានចង់លឹកភៅគ្រួសារបាទទីលំនៅបច្ចុប្បន្ននៅភ្នំពេញបាទលក់ជូនបងបាទថ្ងៃហ្នឹងនិយាយធម្មតាសោះបាទថ្ងៃហ្នឹងបងនិយាយធម្មតាសោះបាទតោះបងលេខរៀង101បាទថ្ងៃនេះខ្ញុំសន្យាថាលក់ឲ្យអស់លក់ឲ្យអស់បាទ X មានបង620 630បាទតោះយើងមាន4គ្រឿងបងខ្ញុំបញ្ជាក់ជូនបាទ model នេះបាទ grade A តែម្ដង grade A ទី1ទី2 grade A ស្អាតទាំង2ទី3 grade A ស្អាតមែនតែនបាទស្អាតមែនតែនទី4ស្អាតមែនតែន grade A បាទអស់ហើយបាទហាងបងម៉េចហើយបងម៉េចហើយរត់ទេទៅតែបានទេទៅងាយមិនឃើញវ៉ាន់ឯង clear ហើយអស់ហើយនៅតែបងមួយនៅកំពង់សោមមួយនឹងមូនីកាមួយទេអត់តបានដោះស្រាយជូនស្អែកបានបានទេប្រាប់ថាចង់មិនចង់លក់ចង់ដូរចង់វាយចង់អីបាទម៉េចហើយដូរសេរីថ្មីទៅបាទយកមីនី4តម្លៃស្មើគ្នាឲ្យថែមថយឲ្យតាមចាក់ស្ដែងបាទតោះយើងបង600 view ឲ្យមកបាទជីសិចបង165ដុល្លារបាទ65ដុល្លារបងណាលេខរៀងទី1ស្អាត grade A បងណាត្រូវការបាទទុកជូននៅបងមួយបាទហើយនឹង X64 ក៏មានដែរបង X64 តម្លៃល្អមែនទែនបាទ slot មិនកាចទេបាទហើយនឹង OFE អត់មានទេ7 plus មានដូច7 plus ដូចយក X បាទ slot មិនកាចអរគុណច្រើន note 8 grade A 220 235មានកញ្ចប់ note FE អត់មានទេបាទមិនសមមិញអាបោកតែបងឯងបង្ហោះតែមកឲ្យខ្ញុំវេលុយឲ្យអាចុយម៉ែហ្នឹងតោះថាបានអីដាក់ឯងឲ្យចំពងឯងហ្មងបាទតោះ
បងប្រញាប់ឡើងបាទនៅសល់តែ2គ្រឿងទេបាទជួយដាក់លេខឲ្យមកបើត្រូវការបាទលើកទី1ហើយបាទលើកទី1បងប្រញាប់បន្តិចបើបងណាត្រូវការចំណាប់អារម្មណ៍បាទជួយដាក់ឲ្យបងមក1 2 3 4 5មក11 Pro Max អត់ទេ V30 Plus 135ថ្ងៃនេះខ្ញុំមានកម្រងបានតម្លៃល្អមែនតើបងប្អូនបាទលើកទី1បងបាទបានមួយដើមនៅសល់3ដើមហើយលើកទី2បាទបានមួយដើមសល់3ដើមសិច64មានមកបាទលើកទី2ហើយបងលើកទី2ហើយលើកទី2ហើយបាទលើកទី3បាទអរគុណច្រើនអញ្ចឹងបានមួយដើមទេអូយដល់កហើយដាច់ខ្យល់មិនទេអើយ Mini 4 220ដុល្លារបង220ដុល្លារ Mini 4បាទសីហាយកមួយទៀតអូយអរគុណបាន2នាក់បាទ S7A អត់មានទេបាទ11 Pro Max អឺដូចជាអត់ទាន់មានហ្មងប៉ុន្តែចាំសំពងបងអឺ X424 Oppo អត់មានទេបាទ664G 80ដុល្លារមានអីវ៉ាន់ចាំតិចឥឡូវដាក់ឲ្យហ្មងកុំឲ្យថាអត់មានបាទអញ្ចឹងខ្ញុំបានមាន664G បងបញ្ជាក់ជូនបន្តិចប្រម៉ូសិនគេមិនមែនចេះលក់រងថ្ងៃទេបងគេមានថ្ងៃនេះប្រម៉ូសិននេះមានថ្ងៃនោះប្រម៉ូសិនណោះបាទអញ្ចឹងនៅសល់ម្ដងទៀតណោះបងប្រុសអូអរគុណច្រើនអស់អាលេងហើយជិះសាច់មកអស់ត្រឹមបងអាច័ន្ទនេះបាទច័ន្ទនេះអរគុណច្រើនអរគុណច្រើនបាទ7សិច plus 168 128មានទេបាទតើយើងនេះគឺ102បាទ102ខ្ញុំមាន4គ្រឿងបាទគឺសម្បក original បងណាដែលជាពាក់សិច្ចខ្ញុំដូរជូនឲ្យ2គ្រឿងបាទដូចជានៅខាងសៀមរាបមួយនិងណាមួយទៀតពោធិ៍សាត់មួយនិងសៀមរាបមួយបាទផ្ដោជូនគាត់អស់ហើយបាទឈប់តេសួរទៀតព្រលឹមឡើងទៅយកនៅខារីបាទតោះអញ្ចឹង4គ្រឿងបងបាទ4គ្រឿងនេះខ្ញុំលក់តម្លៃត្រឹមតែ102លេខរៀង102 Oppo អត់មានទេ Note 8 256 260បាទចាននេះបានឲ្យអូនកុំដាក់ទៀតណាបាទកុំឲ្យគេច្រឡំបាទអាជន់បោកឥឡូវវាដាក់លេខនៅក្នុងហ្នឹងទៀតកំពុងតែតាមដានអាខោនវាបាទតាមកំពុងតែតាមដានអាខោនហ្នឹងហើយអាខោនហ្នឹងវាចេញពីណាមកបានវាខមមិនតិញតិញតិញតាក់តងទៅដូចជាឆឹងតាក់តងទៅដូចជាអត់មានបាទកំពុងតែរកបាទតោះខ្ញុំលក់ជូនត្រឹមតែ80ដុល្លារទេបង102បាទ iPhone 6 64G បាទ6 64G ខ្ញុំសេរៀងលេខរៀងបន្តិចអើយ 64G បាទមកអឺ7 plus អត់បានទេបងអូយបងឯងឲ្យថោកម៉េចបង220មកបាទតោះបាទបងបងនេះយកមួយហើយបាទបងនេះអូខេឲ្យគាត់មួយបាទស្អាតតែម្ដងបាទស្អាតតែម្ដង 64G បានមួយហើយសិចបាទ P9 plus អស់ហើយបងបាទ P9 plus បើតម្លាក់លេខមកមានស្អែកម្នាក់ទៀតបើម្នាក់មួយអត់យកខ្ញុំទុកឲ្យបងពីព្រោះ7 plus អ្នកនៅចំពោះវ៉ាន់មកយកមួយហើយដែល like នៅបងមួយនឹងអីយកឲ្យតែអូនៅព្រះវិហារយកអឺអត់ឯងនៅសាមដានទៀតបាទបងរៀយកមួយទៀតឲ្យអរគុណបាទនៅសល់2ដែរមកលើកទី2បាទ V35 អត់មានទេបង80ទីទីអីយកទីទីទេច្រើនមែនអូន3ឲ្យនៅសល់ម្ដងបាទនៅសល់ម្ដងលើកទី1បាទថ្ងៃនេះខ្ញុំសន្យាថាខ្ញុំលក់ឲ្យអស់បាទបងធីបានទេអូនកុំដាក់ទៀតបាទ 6F64 អត់មានទេបងម៉ាអឺសំណុំពបន្តិចបាទបាទដូចជាបងទីជួយសេឲ្យបាន10មកបាទហើយនឹងបងធីជួយសេឲ្យបាន10សារ៉ែមរៀជួយសេឲ្យបាន10បាទ
ហើយនឹងបាទកាត់កញ្ចក់បងជាងកាត់កញ្ចក់ណា Google Pixel អត់មានទេបើតែជួយសេឲ្យទៅខ្ញុំជួយរក Google Pixel លក់ជូនចាននេះជួយសេឲ្យបានដល់មកបានហើយលឿនឡើងបាទហើយនឹងបាទបងបងអានណាបាទជួយសេឲ្យបាន10បាទហើយនឹងបងធីក៏ជួយសេឲ្យបាន10ដែរបាទហើយសម្រាប់បងដែលគាត់ជាវបាទដូចជាស្រី5ប្រូស្រី5នេះ top fan សង្ឃឹមថាជួយសេឲ្យបាន10 20មកបាទអរគុណច្រើនបាទសម្រាប់ការគ្រប់គ្រងហើយនឹងបងពេជ្រឲ្យបាន10ដែរមកបងពេជ្រណាជួយគ្រប់គ្រងបាទមាញ់បន្តិចបាទមិនសមមិញដូចជាបងផាណាលីបាទជន់បោកគាត់ប៉ុន្តែគាត់មិនងាយឲ្យវាបោកងាយទេបាទលេខវាលុយមានតែ2ខ្សែ076ក្រេ933ដង086 45 12 12បាទរាល់ការ like ចប់ខ្ញុំនឹងត្រប់ pin វីដេអូនឹងខាងលើព្រលឹមឡើងខ្ញុំនឹងដោះចេញសម្រាប់បងប្អូនថ្ងៃនេះគឺបងប្អូនងាយស្រួលនឹងមិនងាយចាញ់បោកវាទេបាទសៀររហូតមូលីកាតែបានអីសោះអើយឲ្យតែប៉ុន្តែអត់ព្រមអត់ព្រមយកបាទលើកទី2ហើយអញ្ចឹងអស់ហើយបងមកបាទលើកទី3បាទលើកទី3សោះមិនដើមទេបាទអរគុណច្រើនសម្រាប់ V30 ក៏បានដែរបាទឡើង800 view ឯងបាន 1k មកបាទឡើងថ្ងៃនេះខ្ញុំពិបាកចិត្តមែនតែនតែម្ដងបាទគឺខ្ញុំលក់អាទូចស្ដាងនេះបាទទូចស្ដាងនេះខ្ញុំលក់ប្រមាណអឺជីទូចស្ដាង slim ស្អាតនៅស្អាតទេបងអត់មានស្ទើរទេណាបាទខ្ញុំបញ្ជាក់ជូនបន្តិចនៅស្ទើរអត់មានស្ទើរទេ H64 មានបង4x20បាទ A7 A8 ក៏មានដែរបងចាំបន្តិច 10.5 375 309ហើយនឹង Seven 32មានបងចាំបន្តិចបាទចាំមកផ្លែត 8 ផ្លែត 307 Oppo 11អត់មានទេបាទសុំដូរ2បងខ្ញុំសុំដូរ2អាយយោដូរច្រើនមែនបាទអញ្ចឹងទៅហើយបងខ្ញុំមាន3គ្រឿងជូនបាទ3គ្រឿងនេះខ្ញុំដាក់លេខរៀងទេក៏ប៉ុន្តែខ្ញុំដាក់តម្លៃល្អជូនប្រភេទ LG ស្ដាងបាទស្អាតទាំង3បងយ៉ាក្រុមឆែតបាទស្អាតទាំង3បងទៅតែស្ទះទៅទិញបាទតម្លៃនឹងធូរបាទអូអរគុណច្រើនហ្មងបានជួយអឺបងប្រុសអើយការប៉ិតខ្ញុំប្រាប់បងបន្តិចបាទរឿងបងស្ទះក៏ជួយស្ទះគឺល្អមែនតើមិនចាំបាច់ថាស្ទះត្រូវតែបានទិញទេអត់ទេបងមិនមែនគោលការណ៍ម៉ាញ់តិចទេគ្រាន់តែថាម៉ាញ់តិចចង់ឲ្យបងប្អូនចែកតម្លែកវីដេអូហ្នឹងទៅបងប្អូននៅតាមខេត្តបាទសើបើសិននេះបងចិត្តល្អបងក៏ជួយសៀងទៅខ្ញុំមិនដែរថាអ្នកមកទិញខ្ញុំខ្ញុំឆែកមើលសៀងហ្នឹងបាន5ម៉ាន10បើខ្ញុំឲ្យអត់ទេអ្នកនៅខេត្តក៏ខ្ញុំមិនដែរបានទៅឆែកសៀងគាត់ដែរគ្រាន់តែថាអ្នកខ្លះគាត់ស្រឡាញ់គាត់ជួយសៀងតែម្ដងនៅពេលដែលជួយសៀងហ្នឹងគឺអ្វីគឺលក្ខខណ្ឌទី4របស់ម៉ាញ់តិចចូលលេខលក្ខខណ្ឌទី4លក្ខខណ្ឌទី4ម៉ាញ់តិចគឺចង់ឲ្យបងប្អូនបានទទួលបានតម្លៃនឹង promotion ជាពិសេសគឺទទួលបានការចែកដំណែកទៅឲ្យបងប្អូននៅខេត្តដែលគ្នាមិនទាន់បានមើលសម្រាប់បងនៅភ្នំពេញបងជិះមកទិញមកនៅ City Mall ស្មានណាក៏បានដែរបងនៅជាភ្នំពេញគឺមានគេដឹកឲ្យស្រួលណាស់អ្នកខ្លះនៅបរកែវអ្នកខ្លះនៅរតនគិរីម្ដងគិរីកពតប៉ោយប៉ែតសៀមរាបប៉ៃលិនសួរថាគាត់មកតាមណាបើបងមិនសែឲ្យគាត់ផងបើបង friend គាត់បាទអង្គរបរិយនោះទិញតាំងពីថ្ងៃទី11ខែទីថ្ងៃទី10ថ្ងៃ29ខែ11គាត់នៅចាំយកវ៉ាន់គាត់ទៀតខ្ញុំដាក់បងមកឲ្យយកលុយបងឯងមិនថាអត់ទេគាត់ចង់ចាំគាត់ចង់យកវ៉ាន់គាត់ចង់ក្រោយគាត់តែមកខ្ញុំនៅថ្ងៃទី12 13គាត់ថាបងខ្ញុំបានវ៉ាន់ហើយ
អីវ៉ាន់ហ្នឹងគឺ4ដល់10ទៅ5ដល់ថ្ងៃព្រោះឡានគាត់ចេញពេលព្រឹកបាទចេញពេលព្រឹកក្រុមហ៊ុនខ្ញុំអត់មានធ្វើការពេលព្រឹកទេអញ្ចឹងអធិស្ឋានបាទតើអរគុណច្រើនសម្រាប់បងបងដែលជួយស្ះគឺខ្ញុំបាទសូមអរគុណបងដែលមានទឹកចិត្តល្អដែលតែងតែជួយរំចែកចំណែកបាទសម្រាប់ដែលបងទិញហើយមិនបានស្ះក៏បងមិនមានពាក្យពេចន៍អ្វីបន្ថែមដែរគ្រាន់តែថាបងជួយទៅមិនខុសទេសិតតែបងប្អូនយើងទេបាទសិតតែបងប្អូនយើងទេបើអ្នកខែតមិនមែនបងប្អូនយើងអ្នកខែតជាអ្នកតន្ត្រីឬក៏អ្នកខែតមិនមែនជាខ្មែរជាសាសផ្សេងជនជាតិផ្សេងខ្ញុំគិតថាបងមិនស្ះគឺល្អក៏ប៉ុន្តែបើបងគិតថាអ្នកដែលនៅខេត្ត24ខេត្តហ្នឹងគឺសិតតែជាខ្មែរសិតតែជាកម្ពុជាប្រជាជនយើងទាំងអស់គ្នាបងជួយស្ះទៅគាត់មិនដឹងទិញទូរស័ព្ទនៅកន្លែងណាទេដែលមានតម្លៃថោកដូចខ្ញុំដាក់នេះបាទដូចខ្ញុំកំពុងតែកាន់នេះបងជឿអត់ថាតម្លៃនឹងមាននៅលើទីផ្សារអត់បាទឥឡូវខ្ញុំដាក់ឲ្យបងមើលថាតើមានតម្លៃលើទីផ្សារអត់អើយអូនអើយនោម8 500 2ឲ្យ10 2ឲ្យ20អើយសួរម្លងម្លងងប់ហើយបាទសម្រាប់បងគាត់នៅជាងដំណងគាត់ទិញទូរស័ព្ទម៉ាញ់តិចគាត់អត់លុយគាត់សុំចេះអាចេះចាយតាមហ្នឹងទៅបាទចាយតាមហ្នឹងទៅបាទខ្ញុំគ្មានអ្វីទេគាត់ថាខ្ញុំមានតែប៉ុណ្្នឹងជូនបាទនេះគឺ30ដុល្លារបាទសួរបងថាតើ30ដុល្លារហ្នឹងបងទិញអត់បងមិនទិញទេទូរស័ព្ទអន់ទូរស័ព្ទថោកក៏ប៉ុន្តែអ្នកនៅខេត្តគាត់ត្រូវការណាស់គាត់ចង់បានណាស់គាត់ចង់បានអារបស់ដែលប្រើបានហ្នឹងណាអញ្ចឹងគ្រាន់តែសូមបងបើអាចក្នុង7 800 view នោះដាក់មកអ្នក5 share មកបាទ5 share ទៅខ្ញុំអស់ចិត្តហើយខ្ញុំអរគុណបងហើយខ្ញុំអរគុណហើយខ្ញុំជាពាក់គុណបងហើយដាក់ឲ្យបាន5ដាក់ឲ្យបាន10មកមិនមែនចំណេញខ្ញុំទេគឺបានទៅលើបងប្អូនហើយក៏បានបងប្អូនជួយទិញក៏ខ្ញុំបានកម្លាំងតិចតួចនឹងមានទឹកចិត្តដើម្បីធ្វើការ live ផ្ទាល់នេះចែកតម្លៃទៅបងប្អូនហើយក៏ជាតម្លៃដែលឈានមុខគេមិនធ្លាប់មានទេអញ្ចឹងបើបងដឹងហើយក្រាន់តែដាក់ម្នាក់5 5ម្នាក់10 10ខ្ញុំអរគុណទុកហើយបាទដោយបងស្រីពៅនេះមេងហុងនេះបាទអូអរគុណច្រើនមែនតើដល់តែ28គ្រប់នោះបាទថ្ងៃមុនផ្លិចយកអីគេផារ៉ាបងគេវិញ Power Bank អើយ Power Bank បាទនៅខេត្តបាទទើបទៅទិញបានមានបញ្ហាបងគឺຫມិច្ចគិតຫມិច្ចមានបញ្ហាគឺដូរជូននៅខេត្តបើទិញហើយបើសិនជាបាទមានបញ្ហាគឺមើលជូនតែម្ដងបាទធម្មតានៅពេលដែលអ្នកនៅខេត្តប្អូនជួយសេរីបន្ថែមជូនក៏ប៉ុន្តែវាមានការធ្វើច្រឡោះហើយប៉ុន្តែគាត់ថារបស់គឺធានាបាទមិនចឹងមិនធានាមួយខែទេបាទខ្ញុំធានាជូនមួយខែអញ្ចឹងបាច់បារម្ភរឿងការបារម្ភអីរឿងនេះទេបងទិញទូរស័ព្ទនៅហាងគេគឺអង្គច្រើនបានមួយអាទិត្យទេបាទខ្ញុំមួយខែបងឲ្យចំតិតចំតងអង្គុយដេកបក់លហើយតេះស្រឡាញ់បើសិនជាក់បើទាំងហាលអត់ឈឺក្បាលទេបងបាទបើសិនជាបញ្ហាចាំយើងគិតនេះទៀតបាទតោះអញ្ចឹង30ដុល្លារយកមួយបាទឈ្នះទាំងអស់គ្នាអូខេអរគុណច្រើនមួយទី1គឺបានលក់បាទនីការអរគុណច្រើន2ទី2គឺគាត់បានទិញទី3នៅពេលដែលខ្ញុំមានចំណាញ់តិចតួចបងនឹងទិញបានតំណែងរហូតបាទអស់ត្រឹមស្រេងគង់បាទបងសេងគង់មកជួយសែផងឲ្យបាន10ផងបាទអូនលីនេះអរគុណច្រើនដែលបានផ្ដល់ជារបស់មកចំណាញ់ទាំងអស់គ្នាប
ិតជាត្រឹមត្រូវចំណេញទាំងអស់គ្នាបងបាទពាក្យនេះគឺល្អណាស់បងបាទអញ្ចឹងមកខ្ញុំតែងតែនិយាយហើយនិយាយទៀតបើរឿងអត់បានការសែណាបាទតែបើរឿងត្រឹមត្រូវរឿងចំណេញរឿងប្រយោជន៍ទៅដល់បាទអ្នកដែរដូចជាដល់ខ្ញុំបាទដូចជាដល់គាត់នៅថ្ងៃក្រោយជួងការក៏អត់ដឹងទេណាគាត់អត់ថាគាត់សែណាប៉ុន្តែគាត់សែពឹបពពូគាត់នៅខេត្តតេញម៉ានជដូនមួយគាត់នៅខេត្តតេញម៉ានសួរថាតេញម៉ានហ្នឹងគាត់ថាគាត់ធានាឲ្យអត់ទេខ្ញុំអ្នកធានាជាមួយនឹងជាមួយនឹងខាងគាត់អញ្ចឹងសួរថាបានយ៉ាងម៉េចគឺល្អគឺបានតានិញល្អហើយខ្ញុំធានានៅលើអ៊ីនវ៉ៃខ្ញុំមានអីប្រហែលបើខ្ញុំនិយាយខុសខ្ញុំមិនលក់មិនរបស់ល្អបងមិនសារគឺអូខេល្អហើយតែឥឡូវអរគុណច្រើនមកបានជួយសារច្រើនខ្ញុំគ្មានអ្វីទេខ្ញុំមានតែថ្លែងអំណរគុណដល់បងប្អូនជានិច្ចតែប៉ុណ្ណឹងបាទអញ្ចឹងថ្ងៃនេះគឺមានប្រភេទគេហៅថា on fire បាទ Samsung Galaxy on fire 33 ដុល្លារPro Net ហ្នឹងមានអត់ទេបាទ33ដុល្លារអញ្ចឹងទៅទៀតហើយបងបាទអញ្ចឹងទៅទៀតហើយខ្ញុំចាប់ដាក់តែ iPhone ម្ដងបាទ33ដុល្លារ33ដុល្លារបាទលើកទី1លើកទី2បាទលើកទី3បាទ iPhone 7ក៏មានដែរ7 Plus ទៅហើយអញ្ចឹងអត់ទាន់ប្រាប់តម្លៃទេបាទ7 Plus X មាន64បាទអត់មាន256ហើយក៏អត់មាន128ដែរបាទ30យក1អូខេជួយកាត់លេខបាទអញ្ចឹងខ្ញុំទៅ iPhone 6 Plus បាទ6 Plus នេះខ្ញុំមាន6ខ្ញុំមាន5គ្រឿងជូនបាទថ្ងៃនេះគឺលេខរៀងទី104បាទបច្ចាក់ជូនបងណាបាទ104នេះគឺបាទអេក្រង់ original បាទ 100% សំបក original បាទនិងកាមេរ៉ាមុខកាមេរ៉ាក្រោយច្បាស់ថ្មកាន់ក៏ប៉ុន្តែជាក់ស្ដែងបាទគឺ104នេះវាអាចប៉ះតិចទេបាទសឹងតែអត់ឃើញបាទគឺនៅប៉ះតិចបាទ stock ខ្ញុំទៅតែកាត់ទេបាទតម្លៃល្អមែនទែនគ្រាន់តែជួយ share ឲ្យបានច្រើនមកគឺទទួលបានតម្លៃពិសេសដែលខ្ញុំផ្ញើទៅនឹងជួយប្រាប់បងអូនផងមកនៅខាងទទួលបានហើយដែលខ្ញុំផ្ញើទៅខ្ញុំផ្ញើទៅវិញហើយហ៎បងបាទលើកទី2ហ៎របស់គាត់មួយអាចអីគាត់ដឹងបញ្ហាអីថៃ2អត់ដឹងបញ្ហាអីទៅកាមេរ៉ាមុខហ្នឹងអីនេះកាមេរ៉ា3ស្អាត4អញ្ចឹងនៅសល់តែ2ទេហ៎បងណាគេទៅគាត់មួយដែរអត់ដឹងថារបស់គាត់មិនមែនទេគាត់ដាក់លេខបាទ3បងបាទ3អញ្ចឹងមាន5គ្រឿងបាទ6 Plus បាទ 16G បាទបញ្ជាក់ជូនបងប្អូន6 Plus 16G នេះគឺនៅស្អាតតែម្ដងហើយនៅសំបកសនំស៊ីនបាទ 100% បាទចំពោះតួបាទធានាជូនបងប្អូនថា 100% បាទសនំស៊ីនហើយថ្មគឺកាន់បាទមិនធាត់ធ្លាប់ដោះទេបាទម៉ាសិននេះគឺអត់ធ្លាប់ធ្លាប់ដោះទេបាទអញ្ចឹងធានាជូនបងថាខ្លាំងមែនទែនបាទសម្រាប់បងដែលត្រូវការប្រភេទបាទសិច Plus 16G ថ្ងៃនេះអ្នកដែលតែងសិច Plus 16G យប់នេះគឺកំសំណាងមែនទែនបងប្អូនបាទសំណាងមែនទែនបាទដោយសារឱកាសល្អខ្ញុំតែងស្តុកថ្មីបានច្រើនហើយក៏ទទួលបាននៅប្រូម៉ូសិនខ្លាំងមែនទែនបាទសម្រាប់បងបងដែលជួយជឿបាទទូរស័ព្ទជុំនេះគឺសិច Plus នេះគឺអស្ចារ្យមែនទែនអស្ចារ្យមែនទែនបាទគឺថាបានទទួលបានតម្លៃពិសេសហើយនឹងទទួលបានប្រូម៉ូសិនពិសេសពីហាងម៉ាញេទិកបាទអញ្ចឹងខ្ញុំប្រាប់តម្លៃត្រួសត្រួសតែម្ដងបាទខ្ញុំប្រាប់តម្លៃត្រួសត្រួសសម្រាប់យប់នេះ
បាទអញ្ចឹងតោះយើងស្ដាប់ប្រម៉ូសិនទាំងអស់គ្នាបាទថ្ងៃនេះគឺសិច plus នេះគឺ 16G បងប្អូនបាទគឺពណ៌សស្អាតអត់បានអានខមមិនទេកុំជេរអត់ឆ្លើយសោះអត់ឆ្លើយអីកុំជេរណាបាទខ្ញុំបង្ហាញជូនមកគឺនៅ 16G original សម្បកហើយនឹងបាទម៉ាស៊ីនគឺល្អ 100% អត់មានធ្លាប់ដោះទេបាទហើយចំពោះថ្មគឺកាន់បាទសម្បកអាចស្ទើរតិចតួចពីព្រោះម៉ាស៊ីននេះវាយូរដែរហើយបាទយូរដែរហើយអញ្ចឹងសិច plus នេះគឺទទួលបានការគ្រប់គ្រងខ្លាំងប៉ុន្តែបងប្អូនយកទៅប្រើទៅសនំស៊ីនធីនអញ្ចឹងប្រើបានយូរបាទអញ្ចឹងសិច plus 16G នេះខ្ញុំគ្មានអ្វីផ្ដល់ជូនទេអរគុណបងប្អូនដែលសេះអរគុណដែលបងប្អូនតែងតែគ្រប់គ្រងអរគុណដែលបងប្អូនតែងតែស្រឡាញ់ Magnetic អរគុណបងប្អូនដែលជួយទិញទូរស័ព្ទនឹង Magnetic អរគុណដែលបងប្អូនបាទកុំប្រកាន់ Magnetic អរគុណបងប្អូនដែលជាស្ដាយឲ្យបងប្អូនអ្នកលក់និងប្រពន្ធបងប្អូនអរគុណបងប្អូនតែងតែជាស្ដាយគ្រប់ពេលវេលាដែលខលហើយមិនលើកតែងតែខលមកទៀតអរគុណបងប្អូនដែលជាស្ដាយនិយាយមិនបានក្បោះក្បាយនិយាយមួយមួយកាត់កាត់ពីព្រោះប្អូនលើកទូរស័ព្ទដល់តែ7គ្រឿងក្នុងមួយថ្ងៃម្នាក់ឯងទេអត់ដល់យកទូរស័ព្ទឯងគាត់មើល7គ្រឿងលើកតែម្នាក់ឯងទេបងបងអាណិតខ្ញុំផងអាណិតខ្ញុំផងបងអើយខ្ញុំម្នាក់ឯង7គ្រឿងបងជឿអត់ជឿអត់បង7គ្រឿងស៊ីម9បាទ4ណាមួយទៀត5 6នៅអាកំពង់អាឡាយនឹងមួយទៀត7អានេះស៊ីម1អានេះស៊ី1អានេះស៊ី2អានេះស៊ី1អានេះស៊ី1អានេះស៊ី2បងមកអាណិតខ្ញុំទេអី104អញដាក់ឯណាណៃហ្មងថ្ងៃនេះខ្ញុំមិនចង់ទេបងបាទខ្ញុំមិនចង់ទេហើយខ្ញុំក៏មិនត្រូវការបុគ្គលិកណាដែលមិនចង់ធ្វើការជាមួយខ្ញុំដែរខ្ញុំអាចធ្វើបានបងខ្ញុំអាចធ្វើបាន 1000% មិន 100% បាទខ្ញុំលក់ឲ្យតែ105ដុល្លារទេ iPhone 6 Plus 16G សំណុំស៊ីនទាំងអស់កញ្ចក់ស៊ីនសំណុំស៊ីនថ្មម៉ាស៊ីនល្អតាមដងធានាជូន105ទិញមកយប់នេះមាន15គ្រឿងទេដាក់លេខបានមួយជួយលេខច្រើនមែនអូនសួរងៅមួយអត់លឿនបាទខ្ញុំចាប់ដើមឆ្លើយខមមិនអីបាទមក K3 អរគុណច្រើនបងបងអើយបាទមើលរាល់ថ្ងៃតែអត់លុយបាទមួយបងទិញមុនកំខឹងបាទថ្ងៃនេះតម្លៃចុះទិញថោកលក់ថោកទិញថ្លៃលក់ថ្លៃទិញថោកលក់ថោកទិញថ្លៃលក់ថ្លៃតំណែងមានគុណភាពដដែលF8 អត់មានទេ X64 ក៏អត់ដែរបាទ G6 បាទលក់ឲ្យតែ65ទេ6 plus S6 plus អត់មានទេ33បាទនឹងប្រភេទ S10 មាន308បាទ iPhone 8ក៏លេខ iPhone 8នៅអូខេអរគុណចាញ់ចាំតាក់តងតម្លៃ iPhone 8 6 plus 64អត់មានទេធានាមួយខែ X420 ក៏លេខ X420អូខេអរគុណចាញ់បាទមកអញ្ចឹងបាន33អូខេអីកាត់លេខនៅកពតកាត់លេខនៅកាត់ហើយ984 799មួយទៀតមានលេខ791មួយទៀតអត់កាត់លេខ088លឿន088 77 76 799
អូខេ30អរគុណច្រើនអ្នកលក់ស្វឹងដឹងអត់ទេបាទសិចលើបាទបានមួយហើយអរគុណច្រើនមេអូមេហុយចូលមើលទៀតបាទ2ហើយកុសល3ស្រឡាញ់តែអូនបាន3ហើយស្រឡាញ់តែអូនជួយแชร์ផងបងរូបមន់ជួយแชร์ផងជ័យធំបងនៅជ័យធំស្គាល់បងឆាយអត់បងបាទហើយនឹង S8 S9 Plus បាទខូចថ្មដោបានអូនអត់អីមកមកបងដោហ្វ្រី104រៀលអូខេបាទអញ្ចឹងអស់ហើយបងណាបាទ104នេះលក់ឲ្យតែ105ដុល្លារទេបាទ iPhone 6 Plus បាទអរគុណច្រើនបាទសម្រាប់បងបងគួយគ្រប់ត្របាទបងប្អូនខ្ញុំបញ្ជាក់ជូនថាខ្ញុំពិបាកណាស់ខ្ញុំនិយាយត្រង់បាទខ្ញុំពិបាកណាស់បាទលើកទី2បាទលើកទី3បាទបូណាមួយទៀតអូខេអរគុណបាទអញ្ចឹងអស់ហើយបាទគឺមិនជាចំណេញប្រមាណទេគ្រាន់តែជាឱកាសល្អបាទខ្ញុំធ្វើប្រម៉ូសិននេះផ្ដល់ជូនពិសេសទេបងប្អូនណាជួយទិញក៏ទិញទៅមិនទិញក៏ហីទៅបាទគ្រាន់តែថាតិចតិចទេបាទចំពោះសបកគ្រាន់តែថាម៉ាស៊ីនសនំស៊ីនធានាជូនមកអស់បារម្ភហើយសម្រាប់យប់នេះបាទអញ្ចឹងទៅទៀតហើយបងP9 ថ្ងៃនេះខ្ញុំមាន3គ្រឿងបាទសបកស៊ីនម៉ាស៊ីនស៊ីនអេក្រង់ស៊ីន 100% ស្រឡាញ់អូនរហូតបាទអរគុណច្រើនអត់តមានលុយអត់តមានលុយឯងនឹងធ្វើមិនខ្ចីបងឯងលក់ថ្ងៃលក់អត់លុយដែរបាទអញ្ចឹង7 Plus នៅទូស្លាយអូខេអញ្ចឹង105បាទ105ផ្ដល់ជូនបងពិសេសតែម្ដងបាទ105នេះលក់ឲ្យតែ 104បងភាក់ហោះអីផងគាត់លេគាត់បាទលើកទី1បាទលក់ឲ្យតែ85ដុល្លារទេបាទ P9 បងបាទ P9 នេះស្អាតតែម្ដងមិញ 1K4 ឥឡូវផ្សល់តែ 1K1 បាទអញ្ចឹងថោកទុធ្លាក់មែនបាទ2-300 view លឿនបាទនេះលក់ឲ្យតែ85ដុល្លារទេ P9 ស្អាតតែម្ដងធានាថាស្អាតបាទបងណាយក P9 ល្អបាទសាម20គ្រប់ហើយនៅជ័យធំអរគុណច្រើនបងប្រុសបាទលើកទី2ហើយបាទអឺ iPhone 7ថ្ងៃនេះក៏មានដែរបាទ6 Plus ជួយយកមួយអូខេជួយកាត់លេខគាត់សិននេះខ្ញុំថ្ងៃទៀតបាទលើកទី2ហើយបាទអឺ S9 ដូចយក XS Max S9 Note 9មកសិនមកបងដូច XS Max មានច្រើនជា300ជាងទៅចន្លោះ400 350 370ទៅ400បងបាទលើកទី2ហើយបាទP9 នេះបាទអញ្ចឹងទៅឲ្យបងលើកទី3ខ្លះលាក់ view បាទអរគុណច្រើនបាទបងអត់យកទេអូហូបាទតែពេលត្រូវយកបុកយកតែម្ដងបាទពេលអត់ត្រូវក៏អត់ដែរបាទអញ្ចឹងបាទគេថាបាទអញ្ចឹង100ម៉ាន105អាយូយបាទអញ្ចឹងចូល106បាទ106ប្រភេទគេហៅថាបាទ iPhone 7 ដែលគាត់សួរបាទ iPhone 7នេះគឺខ្ញុំលក់ជូនត្រឹមតែ168ទេបាទ iPhone 7នេះចុះហត់បានទេបាទដោយសារ iPhone 7នេះគឺ grade A តែម្ដងបាទ grade Aបាទ grade A តែម្ដងមកបាទ grade A បងណាបាទបងណាត្រូវការដាក់លេខ105គាត់យកមួយអូខេអឺ P9 បុគ្គលិក Kufa and Sna Sona ឯណាអានត្រូវដាក់អូ105ចម្រងយកមួយដែរនឹងអានខុសអានត្រូវទេបងអើយបងមួយនោះគាត់ថាអេអត់អានឈ្មោះខ្ញុំផងឯងអាននេះឯងអានខុសអសអត់ចេះអសចេះអសអានខុសគាត់ថាអត់ឲ្យអត់បានគាត់ងើលេងយកបានតែអត់បានអត់ហៅឈ្មោះគាត់ណាមានអីបានទេណាគាត់ថាអេហៅឈ្មោះតែហៅឈ្មោះខុសណាឈ្មោះអីណាអេឈ្មោះហ្នឹងហៅអីតែហៅអត់ត្រូវហៅឈ្មោះគាត់អត់ត្រូវគាត់លេងយកវិញទៅអើយ
បាទប្រាក់បាទបើអ្នកឡាយលក់ទូរស័ព្ទវាចេះអសហ្នឹងទៅធ្វើបណ្ឌិតបានហើយមកអង្គុយឡាយលក់ទូរស័ព្ទអីបងប្អូនបាទអធិស្ឋានឲ្យខ្ញុំមិនទៅចេះច្បាស់ច្បាស់អីទេបាទតិចតួចបើអង់គ្លេសចេះច្បាស់ជាងបាទលើកទី1ហើយបងមកប្រភេទ model នេះបងលក់ឲ្យត្រឹមតែបាទ model នេះ iPhone 7លក់ឲ្យតែ168 ដុល្លារទេបាទ168ដុល្លារលើកទី1បាទ106បង iPhone 7 32G គ្រប់ពណ៌តែម្ដងមានពណ៌ Rose Gold បាទ Rose Gold នេះគឺថ្មី Grade A សំណុំ 100% ទាំងកញ្ចក់ទាំងថ្មទាំងកាន់បាទថាសុស្ដីបងបាទ P9 បាទនឹងប្រភេទពណ៌ខ្មៅនេះស្អាត Grade A បាទ 100% បាទបងប្អូនក្នុងមួយខែវីដេអូនេះប្រយ័ត្នចាញ់បោកលេខជនខខូចណាលេខពេលលុយមានតែ2ខ្សែទេ076 Grade 9 83ដង086452012បើមានលេខជនខខូចខទៅបងប្អូនបងប្អូនឲ្យលេខកូដវាខុសទៅហើយថតសលេងវាឲ្យបានឲ្យខ្ញុំក្នុងរយៈពេល2ទៅ3នាទីសែនចូលប្រអប់សាទិញ model អីក៏ចោះឲ្យ10ដុល្លារដែរបាទប្រាប់ឲ្យដឹងហ្មងហើយមើលយូរមាន line ហ្នឹងអញប្រាប់ភ្ញៀវចឹងទៀតហើយតេទៅភ្ញៀវឲ្យតែខុសលេខវាកុំនិយាយថាខ្ញុំឈឺខ្ញុំបាត់ទូរស័ព្ទក្រុមហ៊ុនខ្ញុំមកធ្វើការកុំអត់មានទេខ្ញុំធ្វើការ24ម៉ោងទាំងអស់បងប្អូនកុំខ្លាចលេខបោកស្រួលលេងមួយវិញទេឲ្យតែវាខុសហៅវាឡាវាវិញបាទ1 2មកនេះឡាវាវិញបងឡាវាវិញបាទបងបាទបាទបាទហ្នឹងហើយហ្នឹងហើយខ្ញុំទិញកន្លែងម៉ានមកកន្លែងម៉ានបាទឲ្យដាក់លេខម៉ានបងដាក់លេខម៉ានអូដាក់លេខហ្នឹងបងអើចុះលេខការ៉េគេអត់ដាក់ឯងបងលេខការ៉េលេខការ៉េហ្នឹងអត់ដាក់ឯងឡើយដាក់លេខហ្នឹងមកមេខ្ញុំឈឺមេខ្ញុំអីណាណៃម៉ែវាអញមេហើយមកពីណាអញមិនដែរស្គាល់ហើយផងហ្នឹងអាបកាញ់បាទលេខវាហ្នឹងអើបានរីខថតរូបចង់ថាពេលវាខុសចុចសញ្ញារីខតមកវាទូរស័ព្ទយើងមានសញ្ញាមកចុចសញ្ញាគេហៅថាមិចចុចលើមិចហ្នឹងមកបាទលើកទី2ហើយចុចលើមិចហ្នឹងមកស្ដាប់អាស្ដាប់ឲ្យវានិយាយយើងនិយាយមកវាទៅហើយទៅពេលឲ្យបងកាត់លេខកូដអើបងលេខម៉ានអើយខ្ញុំផ្ញើចូលប្រអប់សាបាត់ហើយបងខ្ញុំផ្ញើចូលប្រអប់សាបាទផ្ញើចូលប្រអប់សាហ្មងទៀតគេថាហេផ្ញើចូលប្រអប់សាមិនហៅលេខកូដឲ្យខ្ញុំអញ្ចឹងអញ្ចឹងឲ្យលេខកូដទៅអញ្ចឹងអើទៅពេលឲ្យលេខកូដទៅលេខកូដដកអត់បានដកអត់បានទេខ្ញុំដាក់ចូលលេខការ៉េ9ការ៉េ9 33ដង076ហេខ្ញុំឲ្យវេលុយទៅលេខខ្ញុំលេខនេះមកក៏វេលុយឲ្យខ្ញុំចូលលេខការ៉េអញ្ចឹងគេខ្ញុំឲ្យដាក់លេខហ្នឹងហីបើដាក់លេខនេះបើអត់ឲ្យវ៉ាន់ខ្ញុំអត់ឲ្យវ៉ាន់ទេអត់ឲ្យអត់ទៅម៉ែអញហើយបោកអញវេហើយតាវាអញ្ចឹងជេរម៉ែវិញទៅទៅខ្លាចអីពួកបោកហ្នឹងបាទតោះអូខេអស់ហើយបងកុំឲ្យក្តៅកាហាយតែក្តៅកាហាយហ្នឹងឈឺទៀតបាទអូខេបងទៅហើយឥឡូវបានតែ3គ្រឿងអើយ my god បាទឥឡូវថ្ងៃនេះខ្ញុំមានតម្លៃល្អទៀតហើយបាទគឺ107អាយុ P9 ខ្ញុំបានអត់បានអូនអូភ័យអីអូ P9 បាន107បងបាន107នឹងខ្ជូ8ខ្ជូ8 RAM 332 scan មុខ scan ដៃអេក្រង់ធំដូច XS Max
មកកាន់ប្រើប៊ិចបាទប្រើប៊ិចដូចណូត9អញ្ចឹងអស់បារម្ភសម្រាប់អ្នកដែលត្រូវការគូរូបភាពណូតផ្សេងៗអាចយក Q8 នេះបានQ8 នេះគឺជា technology ចេញថ្មីបាទឆ្នាំ2019បាទឆ្នាំ2019បាទអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការ107បាទខ្ញុំនិយាយហើយនិយាយទៀតក្នុង line ណានិយាយឡើងឈឺកំពងកទៀតហើយកុំឲ្យចាញ់បោកវាអសោះបងប្អូនអាណិតខ្ញុំអាណិតខ្ញុំអ្នក live បងឯងថតតលេងចំណាញ់លុយបងឯង10ដុល្លារយកសលេងនឹងឲ្យខ្ញុំខ្ញុំទុកឲ្យគេចាត់ការវាម្ដងបងម៉ូនីកាចាំស្អែកមានអីមានសួរបងឯងវិញមកឯងចង់បានម៉ូដែលអីយកអា220នេះថែមលុយតិចតួចផ្ញើទៅវិញមានស៊ីមទូស្អាត iPad Air 2 Mini 4ខ្ញុំផ្ញើនឹងទៅឲ្យវិញណាស្អែក220បាទយ៉ាងគិតនេះតាមនឹងបាទតលើកទី2 1783បងអា Q8 2019 RAM 32 អេក្រង់ធំឆក់ស្អាតscan ដៃ scan មុខ scan កាយដៃថ្មធំដូច6 plus 7 plus លូឲ្យធូទេបងលូឲ្យត្រឹមតែ83ដុល្លារទេ107បាទបន្តពី107បងបងត្រូវការជួយដាក់លេខឲ្យបាទ108បាទខ្ញុំដាក់ជូនទៅ6 F plus អស់ហើយ mini 4 220 128G បងបងមូនីកាត្រូវការ 128G អត់ខុសទេព្រោះហ្នឹង 128 ស្រាប់108ខ្ញុំលូឲ្យបងមកក្រេត A តែម្ដងមកបាទស្អាតណាស់បងអើយស្អាតទាំង4តែម្ដងមកក្រេត A ទាំង4ក្រេត A ទាំង4មកណាបាទ A5 2015បាទស្អាតក្រេត A ទាំង4មិនមែនស្ទើរទេក្រេត A ទាំង4ណាបងណាត្រូវការបាទដាក់មក P9 បានអត់អីទេឲ្យខ្ញុំសោះបងគេយកអស់លើហើយបានហើយសុផាចាំមើលជួយរកឲ្យមិនបាច់បារម្ភទេខ្ញុំជួយរកឲ្យបាទហាងខ្ញុំនៅ City Mall បងខ្ញុំថ្ងៃមុនប្រើស្រួលទេបងតែឥឡូវហ្នឹងអូខេបងនៅសៀមរាបអូខេតែមួជាមួយនឹង iPhone 6អត់អីទេបងស្អែកតាក់តងទៅតាមស្អែកតាក់តងទៅបាទតោះលើកទី2បាទលើកទី2ហើយបងបាទលើកទី2ហើយបងប្រញាប់បន្តិចបាទប្រភេទគេហៅថា108បាទ48បាទមានគេយកមួយហើយបាទតែម៉ូដែលនេះខ្ញុំមិនជាចំណាញ់ទេខ្ញុំលក់ចោលទេបងបាទខ្ញុំលក់ចោលទេ108យក Q អីនេះយក Q Go អត់អូខេបាទអញ្ចឹងអស់ហើយអញ្ចឹងអត់ស្ូវមានអ្នកជួយទិញអូនទេអើយបងអើយបងបាទអញ្ចឹងខ្ញុំប្រហែលជាបាទដាក់តម្លៃបន្តបាទគឺ Alpha បងបាទ Alpha ខ្ញុំលក់តែ35ដុល្លារទេបាទប្រញាប់បន្តិចណាថ្ងៃនេះថោកគ្រប់សេរីតែម្ដងគ្រប់សេរីគ្រប់ម៉ូដែលបាទមាននឹងម៉ាញេទិកធូទូថ្លៃ35ដុល្លារបងបាទ35ដុល្លារ108យក1 48អូខេពណ៌សណាពណ៌សដកឲ្យគាត់108ក្រេត A បងមកឲ្យទិញបានខ្ញុំសង្កថា VHG មិនវាខ្ញុំលួនទេខ្ញុំ VHG ហ្មងAlpha នេះ35ដុល្លារបាទ35ដុល្លារខ្ញុំមិនរត់ចោលអតិជនខ្ញុំទេបាទហើយនឹងអាប្រភេទទូចនេះគឺអាធំអេក្រង់ធំនេះ Stylo 2នេះ35ដុល្លារនោះ9អាមេរិកអត់មានទេបង F9 Plus 200ជាងដុល្លារបាទពេលមួនវាយប្រច្របោកហើយជា Samsung S6 អត់មានបាទទៅហើយបង35 75អូនបងជួយរកឲ្យបាទអញ្ចឹង Q6
mấy ngồi mà 17 bà chôn 19 mà bà chạy chôn 19 sai 7 giờ mùi tiết ok bọn được thiên bà nẹp nèch mốt nơi đập nèch mốt à nẹp nèch on nơi đập nèch on nhé bà lo mẹn tên à 17 nít tinh mình mang đây nó giờ mùi tiết 2 giờ sò bà chân nơi sò tầm miên mà đam tế bọn chồng phua mà đê nít buôn cương mà nơi sò tầm miên mà đam đấy 17 xích là học dọc buôn mà nơi bây bèm nhà tớ ơi bây bê à đất gật xuống xích là có bàm xích có nhà nơi nè phải với anh tôi nghe phải mấy bà lụa 20 là lan tới bỏ một đây đi nha 20 xam phải em vô xam phải em nâng vô à nà thông mặt tui ô xam sống à chứ lạc có thư chân lọ à nâng là lọ bỏ mà xìm riêm ok bỏ một lộ cho xây kia chứ bà chăm tích xa tay bỏ mà anh chân là phê một đêm một đêm 3 ngày đi nhóm tha lụa hơi bong bong na nở mơ cứ lõ à thẹn bị cứ cho vậy bạn thằng anh đi em lên lưa nói mà ha sập pi là toan mình đăng đăng ta lại lõ ha pi bà chân tay tiết cứ prop hết cái hai tha ô nhầm miền iPhone 6 mới đập vào mũi chi bà iPhone 6 đập vào mũi chi nè đập vào mũi chi bong mà thời ca nhầm đã thu lại mà đảm sách đọc vào mùi chi bong thơ ca bà đã ai thu lại đấy bà chất chấp đà là bong đã tha chất chấp đà là lấy tu sắp trong vô lấy iPhone 6 bà mày phép chi đấy đặt đăng à bà ní sử vọ đâu đi bà bởi mình đâu sử vọ lụm chơi ní sử vọ là cái cha tình bị phí nhu mà đi bà happy ok con mà sai bằng bấy o hai dần bà sai bằng bấy thầm rồi tha sẵn bằng sẵn ha phi phi nè ôn sầm ôn nâng muối hay nâng long kinh cung muối bà sụ thiên ấy kiểu làm bản chắc mà chất chấp là đập vào mũi chi ba ngày nay nhom giấy cái thời bản lụa ấy lụa mình mình địch lụa mình mình si bài ba anh chân tay lấy mình to bàn sầm rạp bon này tay cam mà rồi mấy mỏi mán mỏi bùa nè mà rồi bùng bay ba anh chân nhom tay mà rồi bùng buồn 19 នេះគឺ58 ដុល្លារគឺប្រភេទ A7 2016នេះបញ្ជាក់ជូនថាក្រេត A នៅថ្មីហើយសម្បកស៊ីនមកកាមេរ៉ាហើយនឹងម៉ាស៊ីនល្អ 100% បាទសម្រាប់បងត្រូវការបាទ complete បាទ complete ទៅហើយបាទ70ដុល្លារសៃលាក់អញសៃលាក់ចូលមើល profile សៃលាក់មួយមើលស្អាតអត់អូត្រូវការបាននេះបាទប៉ណ្ណេះអីបើតនេមកខាងម៉ាញ់តិចពងរើបុគ្គលិកនារីស្អាតបាទត្រូវការ line ហើយនឹងលក់បាទអូខេអូនចាប់អារម្មណ៍អាចមករខាងម៉ាញ់តិចបានមានអីស្អាតតាបាទមុខកម្ពុជាប្រៃបាទសោយល្អស្អាតបាទមានការអីស្រីលះអាចតនាក់តនងម៉ាញ់តិចព្រោះឥឡូវកំពុងត្រូវការបុគ្គលិកខ្លាំងអញ្ចឹងមើល project មើល profile ភ្ញៀវទៅបាទបើត្រូវទៀតអូខេក៏អូខេដែរមិនអូខេទេតទៀតបាទ109បងលក់តា58ដុល្លារទេបាទ58បាទ58ដុល្លារបាទអរគុណច្រើនមិនមែនម៉ាញ់តិចខលទេណាអឺថែមអាថែមម៉ានអត់ថែមអត់ថែមមើលអីមិនថែមបងមូនីកាបាទ109នេះគឺល្អជាង108តែ109នេះគឺអេក្រង់ធំហើយកាមេរ៉ាវាធំជាងច្បាស់រ៉ែមវាល្អជាងណាបាទ109អូខេបាទបងតារាហេងជួយយកមួយមកអរគុណច្រើនអេអ្នកខលនឹងខលនឹងយប់ទៀតវៃថាឯងជាប់ឡាយហើយហ្នឹង
មិនខមួយលេខទេបងណាខពីរលេខណានេះឡាយចឹងឯងនឹងមានអ្នកខទៀតណាមិនធម្មតាណា9លេខបងឯងលើកតមកយកទូភ្លឺចង់ឆេះទូរស័ព្ទហើយកំខឹងថាខ្ញុំមិនលើកខ្ញុំដេកអើយខ្ញុំមានបានលើកបានអីទេបាទអញ្ចឹងអស់ហើយអញ្ចឹងបងអាត្រូវការបាទយកមួយទៀត109ជួយដាក់លេខណា10458បាទអញ្ចឹងទៅទៀតបាទថ្ងៃនេះគឺខ្ញុំមកផ្ដល់តម្លៃល្អបាទសម្រាប់បងដែលគាត់យកបាទដែលគាត់យកអីទៅគឺគាត់យក7 plus បាទឥឡូវឱកាសល្អសម្រាប់បងប្អូនដែលចង់បាន7 plus 128G ជាប្លែកស្អាតណាស្អាតហ្មងជាប្លែកនេះស្អាតមែនតើណាស្អាត 1000% ត្មង1ជាប្លែកមួយទៀតហើយស្អាតមែនតើហ្មងក្រេត A ស្អាតដូចថ្មីសំបក original 100% បាទ2អញរូបភាពមិនអត់មានវីយូណាដែរណាមកខេណាចុយមកអញ្ចឹងចង់អែរើមិនហើយបាទលើកទី3ពណ៌ខ្មៅបាទស្អាត 100% បងបាទខ្មៅស្អាតសំបកអេក្រង់ស៊ីន 100% បាទអូយបងអើយបងអត់បានចូលមើលបាទតោះ 100% កាលា version មុន version ទៀត version ក្រោយហ៎បាទអញ្ចឹងមកខ្ញុំដាក់ជូន110បាទ110ខ្ញុំដាក់110សិនបាទអរគុណច្រើនអរគុណច្រើនបាទសួស្តីសួស្តី7 plus 128អេមិនទាន់ដាក់លេខផងដាក់លេខអស់ហើយវៃបាទ 128G ស្អាតទាំង3បងអើយបង 128G 110ទៅហើយបងបាទទៅហើយ110 110ប្រមាណអត់គ្នាយើង110បាទ110បាទ110ទៅហើយអើយបងនេះអត់តែអាលេខនេះមកតែអាលេខការ៉េអាយទៀតហើយលើកទូរស័ព្ទគាត់មួយមើលគាត់មានការអីគាត់ទេអើយបងឲ្យបងឲ្យតែម្លឹងម្លឹងហើយអ្នកណាគេលើកតារាធាតុកណាយប់កណាភ្លឺអីហ្នឹងតែមកទៀតអត់ដឹងតែគេឡាយគេអីនេះអើយអមងស្មាននេះក៏គេឲ្យប្រពន្ធគេដែរអាណាអង្គុយលើកទូរស័ព្ទយើងគ្រប់ពេលងាប់ហើយសួរគាត់មើលអាចជាប់ឡាយគាត់មានកាយដែរសំតែខ្ញុំដាក់ទៅបាទនេះខ្ញុំលក់ឲ្យត្រឹមតែ260ដុល្លារទេ 128G មិនហ្មងបាទអាយយោអាយយោអាយយោបាទម៉ាក់នេះអាយយោអាយយោ110លេខរៀងប្រយ័ត្នដាក់110តម្លៃអត់ទេបងអើយបាទបាត់ដំបងយកមួយអឺលេងសុក2ពីណាគេដាក់110ដុល្លារដាក់ខ្យល់ហ៎បាទ260ឯងបងបាទ7 plus បងធូបាទ3 110លេងសុក110ដុល្លារអូណឃើញទេបាទបងពូលីនអត់បានទេបាទខលលក្ខខណ្ឌឲ្យមិនមែន110ដុល្លារមកឲ្យស្ដាប់ឲ្យតន់មើលលេខរៀង110អូយខលមកលេខនេះទៀតហើយខ្ញុំមើលឈួតដែរបាទតោះបាទតោះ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 បាទតោះ3ហើយនឹងណាបានខ្លះហើយបងបាទតោះ3ហើយស្អែកខ្ញុំនឹងខទៅបាទ1អើបញ្ជាក់ជូនបន្តិចណាអេក្រង់ original ម៉ាស៊ីន original scan កញ្ចៃដៃត្រឹមត្រូវ
សបោស៊ីនម៉ាស៊ីនមានស្កេនក្រៅដៃថ្មកាន់អត់មានស្ទើតិចទេទទួលយកបាន 100% បាទតម្លៃលក់ឲ្យត្រឹមតែ $260ទេបាទ$260 7 plus 128G មិនមែន 32G ទេ 128G promotion ចុងឆ្នាំនេះកប់ហើយបងប្អូនមិនចេះចាប់ឱកាសទុកលុយទិញទូរស័ព្ទទៅទិញរបស់ផ្សេងផ្សេងគឺមិនដឹងទេហើយក៏ជាតម្លៃល្អសម្រាប់បងប្អូនដែរខ្ញុំគ្មានអ្វីជូនទេខ្ញុំមានតែកាដូសម្រាប់ថ្ងៃនេះគឺតម្លៃល្អជូនបងប្អូនសម្រាប់256នេះគឺមិនដែលមានទេសូម្បីតែតម្លៃដុំក៏275 280ដែរឥឡូវនេះនៅសល់តែ$260ចាំការទៀតបាទចាំការទៀតដាក់មកដាក់ឲ្យអស់មកបាទដាក់ឲ្យអស់មកបាទអញ្ចឹងទៅហើយបងប្រុសបាទសម្រាប់ថ្ងៃនេះបាទថ្ងៃនេះគឺខ្ញុំមានអាប្រភេទទូចនេះមិនដឹងថាប្រភេទម៉ូដែលអីប្រហែលជា A10 បាទរៀងទូចអញ្ចឹងហើយមានកាមេរ៉ា2ទូចឆ្ញាញ់ប៉ុណ្ណេះបាទអញ្ចឹង A10 នេះខ្ញុំលក់ឲ្យត្រឹមតែតម្លៃប្រមាណបាទចាំតិចបាទអរគុណចាស់ខ្ញុំមិនបានអានខមមិនទេខែខ្ញុំថាឯងមិនបានអានខមមិនបាទតោះបង206មកកាត់លេខឲ្យកាត់អស់ហើយដិតបាទបាទខ្ញុំ short screen បន្ថែមកុំឲ្យគាត់ពិបាកបាទតោះបងតោះបញ្ញាបន្តិចបងណាបាទធ្លាក់ view តិចហើយអូខ្លាពេកតោះអញ្ចឹងអានេះខ្ញុំលក់ឲ្យតែ$105បាទ105 A10 បង A10 105បាទដូចជា6 plus ហើយនិង7 plus នេះគឺថោកមែនតើតំណងបាទ$105បងត្រូវការបាទ A10 លក់តែ105ទេបាទអូខេអរគុណចាស់បាទអញ្ចឹងទៅហើយបាទសម្រាប់ RG ដែលមាន scan ក្រៅដៃឆ្នាំ2019X បាទគេហៅថា X420 បាទថ្ងៃនេះខ្ញុំផ្ដល់ជូនមកត្រឹមតម្លៃនេះទេបងលក់ទូរស័ព្ទនៅប៉ាយប៉ែតខ្ញុំចង់ទូរស័ព្ទរបស់បងយកទៅលក់បន្តបងប្រុសគិតយ៉ាងម៉េចដែរអូខេអូខេអូខេបាទលេខទូរស័ព្ទរបស់ខ្ញុំផ្ទាល់ខ្លួនអូខេផ្ទាល់ខ្លួនអូខេមកដើម្បីងាយស្រួលតាក់ទងអរគុណច្រើនលេខនេះលេខ2ខ្សែ076ក្រេ983ដងមក A10 គេយកមួយហើយលេខក្រេ9ហ្នឹងអូនតាក់តមកមិនខុសទេបាទបោះអានេះលក់ឲ្យតែ75ដុល្លារ73ដុល្លារ XMX 256មានអូ512អត់មានទេបងសុធាបាទពេល9នៅប៉ៃលិនបានអូនបានអត់អីទេបងជួយរកឲ្យអូនមិនបាច់បារម្ភទេកុំបារម្ភអូនឯងចង់បានម្លឹងបងមិនឲ្យអូនឯងពិបាកទេណាបាទអញ្ចឹង V3 Plus បងអា V3 Plus បាទតម្លៃល្អតែម្ដងអា V3 Plus នេះខ្ញុំលក់ឲ្យធូរថ្លៃទេបាទសម្រាប់បងចង់បានតែលក់ឲ្យតែ100ដុល្លារទេ V3 Plus លក់ចោលប
នៅមានអ្នកខទៀតអីយប់អើយអត់មានទម្រាក់សោះបងបងយើងខអត់លះហែមក255យក20ដែរមែមេបាទតោះលើកទី1លើកទី2លើកទី3អេនៃចំណាញ់មេកុំនិយាយអូខេអាពេល10 plus ហើយនឹង XS Max ក៏មានដែរបាទបាទមេខ្ញុំទេក៏លេងសើចទេខ្ញុំទៅខឹងមួយគាត់ផងក៏តែមែនណាខ្ញុំនិយាយលេងសើចបាទសម្រាប់ V30 plus អូខេអរគុណច្រើនបាទនេះលក់ឲ្យប្រហែល V30 plus លក់ឲ្យប្រហែលតែ$100ទេអូនបាទអានេះលក់ឲ្យតែ$75ទេ A717ហើយនឹង S75 $ S7 $95 Note 10 plus មកទឹក658 plus 370 390 Huawei បើ V30 plus មកដាក់លេខមកបាទ11 Pro បាទ second hand ក៏មានដែរ P9 អឺបញ្ជាក់បងសុផាបន្តិច P9 ខ្ញុំឲ្យតែបើបងឆ្លើយ comment ម្ដងទៀតបង comment ម្ដងនេះខ្ញុំឈប់ឲ្យហើយខ្ញុំអាន comment បងហត់មែនទេនេះឈប់ comment ទៅបានហើយខ្ញុំបងក៏មកដែរបងបងអើយបងកុំ comment ទៀតបានហើយចង់10ដងហើយនេះនៅបៃលិននេះបាទលើកទី2បាទបាទលើកទី2ហើយបាទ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 លើកទី3បងយកសិចចិត្តវាអូខេសិចចិត្តវាមានកាលេនេះអូខេសិចចិត្តវាអូខេអរគុណឆ្លាតបងឯងកុំអីបានគេបាទបងផាសបាយ plus 32អត់មានទេទិញ128មកទិញ32បកាច់ស្អី111បាន111មាន2គ្រឿងបាទសម្រាប់ថ្ងៃនេះបាទ$210បងការ៉េត A តែម្ដងអា Note 8បងប្អូនណាត្រូវការ Note 8ការ៉េត A $210ទេបាទសម្រាប់យប់នេះហើយក៏ជាតម្លៃមិនដែលធ្លាប់មានដែរបាទនៅហាងខ្ញុំបាទបាទដោយសារ model នេះគឺ RAM 664ហើយឈរនៅការ៉េត A តែម្ដងបាទភ្ជាប់ជាមួយនឹងការធានាជូនត្រឹមត្រូវបាទបងបិទ skin ឲ្យផងអើយមូលីកាឲ្យមូលីកាអរគុណបងស្រីបាទលើកទី2គាត់លវលក់អនឡាញគាត់ដែរបាទអរគុណច្រើនបាទលើកទី1បងមនការជួយរកសភាពនារីណាមួយស្អាតស្អាតរកឡាយឲ្យមួយមកធ្វើបុគ្គលិកឲ្យមួយមើលជួយលក់មួយហើយនឹងឡាយមួយបាទលើកទី2ឲ្យបងនៅ8បងណាត្រូវការដាក់ XS Max មានបង XS Max 256ថ្ងៃនេះខ្ញុំលក់តែ$670 650ជួយ256បាទតែខ្ញុំមានតែខ្មៅទេបាទខ្ញុំលក់ gold អស់ហើយខ្ញុំពណ៌ silver ក៏ខ្ញុំលក់អស់ដែរបើបងយកខ្មៅ650ឆ្នាំសាកអាកាសមួយ set skin ស្រោមជូនបងមួយ set តានាមួយខែទៀតហើយខ្ញុំនិយាយថាថ្មី carat A ខ្ញុំអត់និយាយ stir ខ្ញុំអត់និយាយ coat អត់កប៉ិតអត់អីទេខ្ញុំនិយាយថាស្អាតដូចថ្មី carat A 650មានគ្រឿងឲ្យបងមួយ set លើកទី1អូខេបាទបូរ៉ាបងបូរ៉ាជួយសែឲ្យបាន20មកបាទអញ្ចឹងយកពណ៌ខ្មៅបាទពីដើមយកអស់នៅបាទ XS Max 111អូ111ក៏យកអស់ហើយបាទអូខេ111អាមេងឆាយនេះក៏យកដែរបាទធីនេះបាទអរគុណច្រើនទៅវិញសុំមើល50ក្នុងមួយខែបានអត់អូយបងប្រុសអើយបងកូនមន់ហើយខ្ញុំអត់លក់ទេកូនមន់ឯងមេមន់ដាក់អ៊ុកមន់មួយទូចប៉ិនមេដៃ
បាទអឺអញ្ចឹងខ្ញុំទៅ iPhone 6s បាទសម្រាប់បងបងថ្ងៃនេះ 6s ខ្ញុំមានតម្លៃល្អបាទចែកជូនខ្ញុំមានតែ2គ្រឿងទេបាទ 16G ក៏ប៉ុន្តែបញ្ជាក់ជូនថាសម្រាប់សិនសំណុំស៊ីនក្រេត A ម៉ាសិននេះគឺនៅថ្មីតែម្ដងហើយมันមានការគេហៅថាកូដខ្លាំងឬក៏កពិតទេក៏ប៉ុន្តែទទួលបាននៅសំណុំមួយ set original បាទទាំងកញ្ចក់ទាំង scan ទាំងថ្មទាំងម៉ាសិននិងកាមេរ៉ាមុខកាមេរ៉ាក្រោយឧបលើមុខឧបលើក្រោយនិងប្រភេទគេហៅថា CD touch បាទ CD touch នេះគឺដាហើយនឹងអាចtag ID កដាលដែរបាទនេះគេហៅ CD tag បងប្អូនបាទហើយអាខាងក្នុងនេះគេហៅថា tag ID ខ្ញុំវល់ច្រឡំគ្នាបាទខ្ញុំវល់ច្រឡំនេះបាទមួយគឺ scan កញ្ចក់ដៃអាមួយទៀតគឺសម្រាប់ option ងាយៗដែរបងប្អូន$95បង S7 សួរអត់ឆ្លើយបងឆ្លើយហើយប៉ុន្តែមិនបានឆ្លើយជូនបាទអូខេ note 9អូខេ109 note 8បាទយកកត់លេខគាត់111ទេបាទអឺបងបានបងតើបងមកជួបខ្ញុំសិនស្រួលនិយាយគ្នាបាន112នេះលក់ឲ្យតែ103ដុល្លារទេបាទចុះបន្ថែមជូនបាទសម្រាប់យប់នេះបាទអស់វីយូធ្លាក់ច្រើនណាបងអើយបាទពេល9កុំភ្លេចបាទអូខេអរគុណច្រើនពេល9នេះខ្ញុំឡាយប្រហែលថ្ងៃហើយអត់មានអ្នកទិញចោះតែពេលមានអ្នកទិញទិញអស់ហ្មងបាទទិញមកយប់ទិញអស់ហ្មងបាទលើកទី2 103ដុល្លារស្អាតតែម្ដងក្រេត A លើកទី2ហើយបងមក iPhone 8ក៏មានដែរបើលើកទី2សម្រាប់បងត្រូវការបងបាទលើកទី2លើកទី2ហើយណាបាទ112 103ដុល្លារបាទបន្តពី112 100អូខេ100ដុល្លារអើយមែនមកអញទេអ្ហាមួយឡាឲ្យបងចង់បាន100ដុល្លារបងដាក់មកបងឯង100ដុល្លារមិនមក3ក្បាច់4ទេ100ដុល្លារបាទខ្ញុំសេះហើយអរគុណច្រើននឹមបងឡៃបាទបងឡៃនេះគឺលពូបាទលពូជួយសេះអរគុណច្រើនលពូបាទលពូមិនសើមិនមានទិញបានដែរលពូបាទមិនតន់បានទិញទេលពូជួយរូសគូអូខេបងបាទដាក់រូសគូជូនមួយ100ដុល្លារអូខេបាទដឡៃបងមួយទៀតគាត់ថា100ដុល្លារបានហើយយកអត់បើយកខ្ញុំដាក់ឲ្យនេះបាទបាទបងប្រុសផាណូបងផាណូបាទយកអត់បាទយកដាក់ជូនបាទអូខេបាទដាក់លេខមកត្រជាក់ទៀតបាទដកមកអូខេបាទខ្ញុំចង់បានដែរតែអត់លុយអូខេយកមួយដាក់ស្មីដាក់លេខបាទដាក់ស្មីដាក់លេខបាទអញ្ចឹងខ្ញុំមានតម្លៃល្អទៀតហើយបាទគឺប្រភេទបាទនេះគឺ grade A បាទនៅលើដៃខ្ញុំនេះបាទហើយសម្រាប់ប្រភេទបាទអរគុណបងបងតែតែងតែ share បាទ share ខ្ញុំសរសើរថាខ្ញុំប្រហោះបានតែ2ដល់3ម៉ោងលេងអ្នក share លេងដល់7 300 share ឯណោះបាទដល់មិនប្រើលុយសូម្បីតែមួយកាក់មួយសែនបាទអញ្ចឹងខ្ញុំដាក់ model នេះខ្ញុំលក់តែ35ទេបាទគឺ X500 បាទ X500 នេះគឺស្អាតតែម្ដងលក់តែមួយ35ដុល្លារទេបាទឲ្យ160អត់អីទេកាត់លេខកាត់មួយអឺបងបងអូនបាទបងអូនឲ្យកាន់តាញៀនបានមួយផងបាទដើម្បីបញ្ជាក់ជូនតែអត់យកការបងទេបាទខ្ញុំមិនចង់បាញ់រឿងបងលួទៀតទេបងប្អូនបាទខ្លាចប៉ះពាល់ដល់មិត្តភ័ក្តិឬក៏អ្នករាប់អានគ្នាបាទតាមត្រូវបាញ់ឲ្យទៀតបងលួហ្នឹងបើតែទុកម្លែកសិនរឿងបងលួបាទឈប់លឹករឿងបងលួបងអត់បងទេនិយាយត្រង់ហ្មងលើកទី2 35ដុល្លារ
គេបងបានបងទៅបងតែខ្ញុំមិនបងទេខ្ញុំបងជាមួយអ៊ីអនបើសាបងប្អូនត្រូវចាំថាហាងម៉ាញ៉េទិកបើសិនជាធ្វើអ្វីដែលប៉ះពាល់ដល់ភ្ញៀវខ្ញុំមិនធ្វើតែដាច់ខាតខ្ញុំមិនធ្វើដាច់ខាតបាទបងបារម្ភមិនបារម្ភថាយ៉ាងម៉េចទេទោះបីក្នុងកលៈសៈពេលណាក៏ដោយក៏ខ្ញុំនៅតែធានាជូនបងដែរបាទខ្ញុំនៅធានាខុសត្រូវជូនបងបាទបញ្ហាផ្សេងផ្សេងខ្ញុំនៅប្រឈមមុខមួយភ្ញៀវខ្ញុំមិនរត់ចោលទេខ្ញុំនិយាយចឹងមកបាទខ្ញុំសុខចិត្តឲ្យភ្ញៀវរត់ចោលខ្ញុំខ្ញុំមិនរត់ចោលភ្ញៀវជាដាច់ខាតខ្ញុំសុខចិត្តឲ្យគេជេរខ្ញុំមួយចំនួនទូចខ្ញុំសុខចិត្តឲ្យអ្នកដែលស្រឡាញ់ខ្ញុំមួយប្រទេសបាទអ្នកណាខឹងអ្នកណាជេរអីជេរទៅខ្ញុំអត់ខ្វល់តែខ្ញុំស្រឡាញ់បងប្អូនមកប្រទេសគឺខ្ញុំផ្ដល់តម្លៃល្អជូនខ្ញុំផ្ដល់តំណែងមានគុណភាពខ្ញុំផ្ដល់នៅទំនុកចិត្តរយៈពេលយូរធានាមួយខែខ្ញុំផ្ដល់នៅការចែកចំណែកគឺកាដូការសែនិងការបាទចែកទៅបងប្អូននៅខេត្តបាទលើកទី3អស់ហើយអស់ហើយអស់ហើយ111កាត់លេខប្រូបងហាងបងអូននៅ City Mall បាទអាងទឹកអូឡាំពិកស្តាតបាទអញ្ចឹងខ្ញុំអត់មានអ្វីបន្ថែមទៀតទេគឺលេខបន្តបាទលេខបន្តនេះគឺ Grand 2បាទបញ្ជាក់ជូន Grand 2នេះបន្តិច Grand 2នេះគឺនៅស្អាតតែម្ដងបាទតម្លៃល្អជូនសម្រាប់បាទយុគនេះលក់ត្រឹមតែប្រហែលបាទលក់ត្រឹមតែប្រហែលចាំតិចបាទលក់ត្រឹមតែប្រហែលលក់ឲ្យតែ35ទេបើវាវាតាមចូលនឹងវាកាសឆេះទៀតឡា35បង35 35បង35 lucky បាទ35បងលើកទី1លើកទី2លើកទី2អរគុណចានអូនសំឡាញ់លើកទី3បាទបងកាប៉ិតល្អណាស់បងដែលបានបាទជួបបងផ្ទាល់អូខេអរគុណច្រើនអូខេបាទបងបងរាវីមកជួយទិញប្អូនអត់តថ្លៃទេក៏ប៉ុន្តែតម្លៃចុះ5រៀលទេបងណាបងកំខឹងណាស់ពីព្រោះនេះជាប្រម៉ូសិនហើយខ្ញុំក៏អត់លក់ចានដែរខ្ញុំលក់តែ2គ្រឿងទេបាទអញ្ចឹងការលក់ដូរបងកុំអន់ចិត្តរឿងតម្លៃតិចតួចព្រោះពេលខ្លះខ្ញុំបានធ្វើប្រម៉ូសិនជូនបងប្អូនយើងទេមានថ្ងៃខ្លះចំនួនតិចថ្ងៃខ្លះចំនួនច្រើនថ្ងៃខ្លះប្រម៉ូសិនបាទតោះបងបាទអូខេបងបានអត់អីទេបាទតោះ75ដុល្លារកុំភ្លេចកាន់តាក់ញៀនបានស៊ីនមកផងបាទបានទៅរួចបាទបងដាក់លក់ iPad សិនណាបាទអូខេអូខេខ្ញុំដាក់ iPad លក់ឲ្យអូយបងថ្ងៃនេះឥឡូវខ្ញុំទ្រាំអត់បានទេបងចំពោះ iPad Air 2នេះឃើញរាល់ថ្ងៃបាទនៅស្តុកច្រើនមែនតើអញ្ចឹង Air 2 64G បាទ Wi-Fi បាទសម្រាប់យប់នេះបងណាដែលបានជាវបាទគឺតម្លៃល្អតែម្ដងបាទ 64G Wi-Fi បងខ្ញុំមានតែ3-4 គ្រឿងទេបាទបងណាត្រូវការជាវដាក់លេខទៅឲ្យមកហើយសម្រាប់ខ្ញុំបញ្ជាក់ជូនអ្នកដែលទិញ Air 1ឃើញថាថោកមែនប៉ុន្តែ Air 1អត់អាចលេងហ្គេមបានទេអត់ដូច Air 2ទេក៏ប៉ុន្តែបងប្អូនខុសត្រង់ថា Air 2អត់មានស៊ីមបាទ Air 2អត់មានស៊ីមក៏ប៉ុន្តែបងគាត់ថា Air 2អត់មានស៊ីមក៏ប៉ុន្តែវាអាចប្រើអ៊ីនធឺណិតបានអញ្ចឹងទីកន្លែងណាក៏មានអ៊ីនធឺណិតដែរសម័យឥឡូវនេះបាទអញ្ចឹងខ្ញុំលក់ Air 2នេះជូនមកខ្ញុំមានប្រហែលជា2គ្រឿងជូនទេបាទ2គ្រឿងជូនតែថ្ងៃនេះខ្ញុំតម្លៃល្អតែម្ដងបាទអញ្ចឹង Air 2 64G បាទ Air 2 64G នេះបងប្រុសជួយទិញគឺអត់ខកបំណងទេបាទ
ខ្ញុំដាក់តម្លៃឲ្យបង Air 2បាទ 64G នេះខ្ញុំលក់ខាតទេបងណាបាទហើយបងប្អូនគាត់ថាខ្ញុំចំណាញ់ទៀតខ្ញុំមិនដឹងថាមិនទៀតទេបាទខ្ញុំលក់ខាតទេបាទខ្ញុំលក់តែ100បាទ50ដុល្លារ Air 2 64G Wi-Fi បងត្រូវការដាក់លេខតម្លៃគិតមិនដែរបងបើឲ្យរបស់អត់ថ្មមកឲ្យចំតម្លៃគិតមិនដែរតែឲ្យរបស់អន់ថ្មអូមកឲ្យដូរជូនអូនបាទបើសិនជាតេះទៅខ្សោយថ្មដូរជូនតែបើអនឯងគិតថានៅក្នុងមានដូរដូរនឹងទៅបងបាញ់លុយតាមទ្រូតាមវិញហើយប៉ុន្តែវាអត់ដឹងថាខ្សោយតាមម៉េចតមកដល់កន្លែងបាទដឹងអញ្ចឹងវាប្រហែលបន្តិចហើយរឿងខ្សោយហ្នឹងលើកទី2ប៉ុន្តែស្អែកតាក់តមកខ្ញុំមកម៉ោង10កន្លះណាម៉ោង12ល្អពីព្រោះខ្ញុំទៅនេម៉ោងស្មានហ្នឹងបាទលើកទី2អត់អីទេអូនមកទុកអតញ្ញាណបានជូនបងសិនដាច់ខែអូខេអើចាប់ដៃមួយឧត្តមអើបងអូនមកចាប់ដៃមួយខ្ញុំផ្ដល់ឲ្យខ្ញុំផ្ដល់ឱកាសឲ្យណាបាទចាប់ដៃមួយសម្រាប់បងយកធម្មតាកញ្ចប់235បើបងយកធម្មតា210យកស្អាត220យកកញ្ចប់មានធានា235អត់អីទេខ្វះតិចតួចបានມັນជាបញ្ហាទេបាទមក150ដុល្លារបាទលេងហ្គេមបានមក150អូខេអស់ហើយបាទអ៊ីនីម៉ា single នេះទិញរហូតតែហ្មងហ៎នីម៉ា single នឹងតិចអឺលេខនេះលេខប្លង់ហីលេខទេរវល់អត់ចូលរហូតទេមើលមើលចូលមើលចូលមួយ profile មើលអូនចឹងអូនយាយលេងនេះអូនណាបាទឥឡូវតទៅទៀតអឺ100ម៉ាមិញបាទមានទៀតហើយ iPhone 6 Plus 16G អូបាទចូលទៀតហើយមាន5គ្រឿងទៀតអ្នកដែលដាក់លេខតន់បានណាសម្រាប់យប់នេះបាទ113ដាក់លេខតន់បានដាក់អត់តន់អត់ទៀតហើយទៅហើយបងសេចក្លឺ 16G ចៃដនមានពណ៌ហ្គោលមកមួយចាប់ចៃដននេះណាបាទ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 ចៃចាប់ចៃដនបានមួយណាពណ៌ហ្គោលបាទហើយពណ៌សនៅល្អបានទេបងមកល្អប្រាទេបើស្ទើក៏ដូរឲ្យដែរបាទពណ៌សនៅស្អាតទាំងកញ្ចក់នៅល្អបិទស្គីនជូនមួយសេតបាទបញ្ជាក់ជូនសម្រាប់បងដែលត្រូវការម៉ូដែលនេះគឺមានការធានាជូនត្រឹមត្រូវទេបាទអស់បារម្ភអញ្ចឹងទៅហើយបាទសិចលើ 16G 100បាទ100ប្រមាណ114ហ៎114បាទតែដាក់100ម៉ាមិនដឹង114 105ដុល្លារអូហូបងប្អូនមកទៀតហើយ4គ្រឿង5គ្រឿងទៀតហើយបាទមក105ដុល្លារលើកទី1 105ដុល្លារលើកទី2បាទថ្ងៃនេះមិនបាយអតិកម្មភពលោកឯងបងប្អូនមកថ្ងៃនេះខ្ញុំលក់ដល់ម៉ោង1មកមកម៉ោង1លើកទី2 Airborne មកអូខេស៊ីណាបាន1បាន1កាលេខ
x មាន x បន្តពីហ្នឹងមកខ្ញុំដាក់ x ទេបងខ្ញុំយក x មក4គ្រឿងជូនអែធូបានទេបងអូបងនោះក៏យកអែធូដែរបងពៅក៏យកអែធូបងសាវនោះក៏យកអែធូបងសាវនេះគឺម៉ួយមាញ់តិចទេ100បានអត់អត់បានទេ113 114ក៏បានដែរដូចគ្នាទេបាទ114 113ហ្នឹងបាទទៅឲ្យពីអាយ៉ា114 105 goal អីយ៉ាអូនចេះយក goal ទៀតបាទអញ្ចឹងយកតុកតាមានបានឲ្យដែរអញ្ចឹងអើទុកគ្រប់គ្នាទៅអញ្ចឹង Amazon អីលែងទុកអស់ហ่าយកមកទុកម៉ាញ់បន្តិចអើបាទ3បាទច័ន្ទសវណ្ណបាទហើយនឹងមកស៊ីនបាទអស់ថាមកស៊ីនបាទអស់ថាមបងហ្វុករិតបាទអរគុណច័ន្ទអស់ថាមមកបងរាយបាទអញ្ចឹងឯងនឹងអានអឺសាន់អឺអស់ថាមនឹងមកអូខេបានហើយបានជប់ដាក់បាទអស់ហើយបាទអញ្ចឹងអធិស្ឋានមែនទេបាទអញ្ចឹងទៅទៀតហើយត្រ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 115អឺណាលីនបាទអូយបងណាលីនដាក់ស្អីទេបើគេថាអស់ហើយនៅដាក់ទៀតបាទណាលីនបងលក់ឲ្យបាទថ្ងៃនេះ115អាចាំតិចនេះក៏បានដែរឲ្យគេយកសិនទៅបាទ115បាទតម្លៃល្អ115បងលក់ឲ្យត្រឹមតែ65ដុល្លារ115ជីសិចនឹងមានទៀតបាទអូលេខដាក់អិចច្រឡំបាទដាក់115មួយសិនបងឲ្យទលាយដៃតិចអាយតោះមកចូល116 65 បាទការពិតត្រូវវាយ x មិនដែរទុកឲ្យ x ដកឃ្លាមកដល់ហើមសិនទុកស្អែកចាំវាយល្អបាទលក់ត្រឹមតែ65ដុល្លារទេ115រែ432លើកទី1 iPad Pro ក៏មានដែរបាទស្អែកលក់អត់លក់អីទីអាចអាបោកវាថាស្អែកមានលក់ទេវាលុយខ្ញុំមកចាំវាដាក់តំណែងឲ្យអីចាំវាធ្វើឲ្យឲ្យអីប្រយ័ត្នណាស់យ៉ាចាញ់បោកវាបាទបញ្ជាក់ជូនលេខវាលុយ076ក្រេ933ដង0864512បើខុសពីលេខហ្នឹងបងប្អូនតេឡាវាវិញនិយាយឡាមកវាវានិយាយអីនិយាយតាមវាចាប់ដាក់តាមវាបានបងឥឡូវដាក់លុយមិនដាក់លុយមិនថតសលេងថតរូបភាពថតជាវីដេអូឲ្យខ្ញុំឲ្យខ្ញុំឲ្យច្បាស់សែនចូលមីសេកបាន10ដុល្លារបាទរាល់ទិញតំណែងទាំងអស់ចុះ10ដុល្លារជូនខ្ញុំអត់ចំណេញខ្ញុំលួចដែរហើយបោកប្រមាណអ្នកទៀតចង់ដឹងមើលឲ្យបោកប្រមាណអ្នកបានទៀតមើលអញឡាយរងថ្ងៃ65ដុល្លារ112 115លើកទី1 A316 មានមក52លើកទី2ខ្ញុំអត់ខ្វល់ទេមកគ្រាន់តែខ្ញុំមិនឡាយខ្ញុំមិនដាក់ឡាយអាលើកទី3 65ដុល្លារបងណាមក65ដុល្លារលើកទី3អូខេអញ្ចឹងខ្ញុំសូមដាក់ iPhone X បាទតាមសំណូមពរពុកម៉ែបងប្អូនលក់នៅ City Mall បង S7H អត់មានទេខ្ញុំប្រាប់ហើយប្រាប់ទៀត65ដុល្លារ TK យក1បាទអរគុណចាំបង TK ជូនពរសុខភាពល្អសំណាងល្អយប់នេះសុបិនល្អកុំភ្លេចយកសពឃើញម៉ាញ់បន្តិចហើយដាក់លុយម៉ាញ់បន្តិចស្អែកផងបាទបើនៅពេញជើងយកដល់កន្លែងបើនៅខេត្តបាទផ្ញើលុយមកប្រយ័ត្នចាញ់បោកលេខជនខើខូចលេខម៉ាញ់បន្តិចមាន12ខ្សែទេ086 45 12 12អូខេសំអាតក៏ជួយយកមួយដែរបាទអរគុណមកសំអាតខ្លាំងហើយសារគាត់ចូលជាមួយហើយនឹងជា fan ម៉ាញ់បន្តិចហាមនុស្សតកនេះក៏មនុស្សដែលទិញទូរស័ព្ទម៉ាញ់បន្តិចដែរបាទ
សិតតែ fan ម៉ាញ់តិចហើយបាទមនុស្សតកនេះគឺមិនថាមិនស្គាល់គាត់ឥឡូវនិយាយម៉ាត់មកស្គាល់អត់មនុស្សតកមនុស្សដែកមនុស្សស្អីស្អីហ្នឹងសួរមើលស្គាល់អត់បាទបញ្ជាក់ជូនណា 64G ហើយបញ្ជាក់ជូនណា grade Aស្អាតចុយមកអើយអិចលើកនេះបងអើយតើយើង116ស្អាតណាបងអើយបងបងអើយកញ្ចក់អត់មានកូនទេបងថ្មីថ្មីម៉ែថ្មីហើយបងស្អាតមែនទែនបាទតួហើយនឹងខ្នងជុំវិញបងភ្លឹងចៃល្វក់មកគូសាអត់មានតាន់ដោតហ៊ុនអីមួយបើនិយាយពីស្រីវិញ8ដល់10ឆ្នាំគ្រាន់តែគ្នាសម្បល់កម៉ៅបានស្រីម៉ៅស្អាមស្អាតបងអើយខ្ញុំក៏ចង់ប្រាដែរតែអត់លុយអូហូយបងអើយមិនធម្មតាស្អាតមែនតើហ្មងបាទ iPhone X នេះมันធ្លាប់ជួបពីមុនមកទេបង 64G ដែលមានតម្លៃ420បាទតំណែងគឺមានហើយគ្រាន់តែថាតម្លៃវាធូរថ្លៃបាទចំពោះតំណែងនេះគឺមានគុណភាពសឹងតែ 100% มันធ្លាប់ជួសជុលมันធ្លាប់ដោះมันធ្លាប់បើហើប scan មុខដើរថ្ម original កាន់កាមេរ៉ាមុខច្បាស់កាមេរ៉ាខាងក្រោយ2គ្រាប់កប់មេឃថ្មធានាជូន internet LTE ធានាជូនបង original រហូតតែបងលក់វិញបើបងប្រើទៅលក់ជាប់លក់ជាប់កូនអីខ្ញុំដូរជូនវិញប៉ុន្តែมันមានទេចំពោះកាមេរ៉ាគឺมันធ្លាប់មានប៉ះទង្គិចខូចឡើយណាក្តិតខាងក្រោមក៏អត់មានទាន់រិចរិលសូដដែរខ្នងខាងក្រោមมันមានការសឹកកោតបន្តិចបន្តួចទេកញ្ចក់ខាងមុខភ្លឹងខ្ចីញញ 1000% ថ្មីហ្មងស្អាតណាស់ស្អាតមែនទែនតែដល់ $420បងដើរទៅទិញនៅមិនងាយរកទេ$420អិចបងអត់មានទេបងណាបាទ$420បាទបានមើលឆាតែអូនអើយឡាយហើយចប់ដេកហើយមករយៈនេះសុំទោសផងសម្រាប់អ្នកដែលឆាតមកខ្ញុំបានមិនបានឆ្លើយឆ្លងទេដោយសារពាក់ព័ន្ធនឹងសុខភាពពាក់ព័ន្ធនឹងបុគ្គលិកក៏គាត់ហត់ដែរបាទមួយថ្ងៃ60 70គ្រឿងគាត់លក់តែគាត់ហើយនៅខ្ញុំលក់ផ្សេងនៅខ្ញុំផ្ញើទៅខេត្តនិងខ្ញុំដឹកខ្ញុំអត់មានពេលឆ្លើយសារទេគ្រាន់តែជួយមើលបន្ថែមជូនបើសិនជាមានការខុសឆ្គងលើលុបខណ្ឌតែអភ័យទោសបងផងបាទបាទអញ្ចឹងអិចនឹងសម្រាប់អឺបៃបាទតោះសម្រាប់គិតយ៉ាងម៉េចឥឡូវគិតតែយកឬក៏មិនយកសិចអែមាន10.pro មានបងបាទ 10.pro បាទ10 115អីយោ115មែនហ្នឹងឯងបង116 115មិញអត់ស្គាល់ដល់ជីសិចអូយហងដិតបងនិតឯងប្រហោងពោះខ្លុងឯងមកត្រូវអិចមួយហើយអោចុយម៉ៃអោចាំងប់ឯងថាអូចូលចូលចូលអិចចូលអញអត់វិញមិនបានអិចទៅអត់វិញបាទ G5 លក់តា52ដុល្លារចុះមកដុល្លារជូន52អើយបងអើយបង G5 grade A បងXM Maxim 2មានបងមាន750អឺ650 256នៅម៉ាញ់តិចមានអឺនៅម៉ាញ់តិចមានបងកំពុងលក់អូខេ52បង52
G5 បងមក52 Note 10 Plus 6.5 បង XMS 256បាទខ្ញុំមានមកណា6.5 6.5 បងតានាជូន 100% ស្អាត 100% បងអត់មានស្ទើរទេបងខ្មៅនេះបាទខ្ញុំលក់បានតែខ្មៅទេបងអើយដោយសារខ្មៅនេះវាស៊ីជាមួយនឹងបារោះនឹងនារីហើយវាថ្លៃថ្នូផងបាទសម្រាប់បងត្រូវការណាគេគាត់យកបាទអញ្ចឹង XMS បងណា256 SIM 2ក៏បាន SIM 1ក៏បានអូខេអរគុណច្រើនបង256 65ចាំតាក់តងបងប្រុសតាមក្រោយបាទបើបងយកមិនយកខ្ញុំប្រាប់អរគុណវិទូ Good night អូនបាទអត់ដែរឃើញខមមិនខ្ញុំសោះបងយកជីសិចបាទដូចយកសិច F វិញបានអត់អញអូនខមមិនមិញយកជីសិចឥឡូវដូចយកសិច X ដូចយកដូចទៅមានអីអាហ្នឹងគេឲ្យដូចបានណាមានអីអូនអូនតែពេញចិត្តបងដូចឲ្យទេអត់អីទេអត់ពេញចិត្តដូចបានខមមិនថាយកឲ្យអត់យកជីសិចមកយកសិច S វិញយកទៅឲ្យតែមានលេខកុំឲ្យតែអត់លេខបាទអញ្ចឹងកលេងមកមើល A សិច plus បង A សិច plus នេះគឺលេខរៀងទីប្រមាណមិញ100ម៉ានទេមិញ117 117នេះគឺ RAM 332 RAM 332ខ្ញុំលក់ជូនប្រមាណខ្ញុំលក់ជូនតែ100 100ប្រមាណ110ទេចុះ5រៀលទៀតបាទយប់នេះរូបនេះដោះ5រៀលទៀតគឺតម្លៃល្អចុះ5រៀលជូនតម្លៃល្អតែបងលក់ឲ្យត្រឹមតែ100បាទ10ដុល្លារ117 A3 16ខ្ញុំមើលទៅខ្ញុំចង់ទិញ A3 16បងមាន A3 16អត់ខ្ញុំចាំមើលបន្តិចខ្ញុំទិញ A3 16កាត់លេខកាត់ A3 16ដែរសៀមរៀប117អត់អីទេបង A3 16ខ្វាយនឹងតាក់នឹងហាងមកគូបាន110បង600យកមើលអត់បានទេបងអើយ650អស់ហើយបងមើលទៅហាងម៉ាញេទិកមិនលក់ថ្លៃទេមិនលក់ថ្លៃជាងគេទេបងចំណាញ់តិចចំណាញ់ច្រើនពណ៌សខ្ញុំមាន256ដែរប៉ុន្តែវាលើសបន្តិចដោយសារសខ្ញុំមានតិចបាទអាច608បាទបើសិនជាបងចង់បានសបាទ11 Pro អត់មានទេហើយនឹង7មានហ្មង7ណា7ខ្ញុំប្រាប់ឲ្យតាអូអត់តឡាយ7ទេបានឡាយតាបងប៉ុន្តែបងអត់ចាប់បានបាន7ខ្ញុំលក់ឲ្យបងតែ168ដុល្លារទេដឹកណាបានម្ដងទៀតអើជីម្ដងទៀតបងចាំតិចបាទអញ្ចឹងមកបងអានេះអត់ត្រូវការខ្ញុំលងឲ្យបាទតោះទៅបាទតោះទៅបាទអញ្ចឹងខ្ញុំចាប់ដើមដាក់សេរីថោកថោកតែម្ដងសេច S ក៏មាន7ក៏មាន Air 250កាត់លេខបញ្ញាមួយទៀតដឹកបាទបញ្ញាអរគុណចានអី150ណាគេលក់155បងអេ150ដែរដែរបាទបងយ៉ាឲ្យគាត់មួយអូខេបាទបងយ៉ាយក117យកមួយ117លេខទូរស័ព្ទ110យកមួយអូអត់បានទេមិនតោះឡាយខ្ញុំទេបងអូ117 110ត្រូវរបស់គាត់ទេតាអូខេបងបងបាទបងនេះបានហើយជាសាយខ្ញុំសុំទោសផងខ្ញុំមកមើលច្រឡំអីយ៉ូយម៉ោង11ដល់ម៉ោងគេដេកអាដិតយើងលឿនឡើងចង់លក់អីចង់ផ្សាយអីលឿនតិចអីយ៉ូយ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 មកតម្លៃលក់ហើយបង35ដុល្លារទាំងពីរបាទហើយ GGC G សអណាគេ G6 សមែន
ជីសិចសអូខេជីសិចសលឿនបាទមក35ដុល្លារទាំងពីរបងចាំឲ្យបងអូនខទៅបាទអូខេបង35ដុល្លារទាំងពីរ35ដុល្លារទាំងពីរបាទ35ដុល្លារទាំងពីរអែធូដាក់លេខនៅសល់មួយទៀតអូនហ៎បងប្រុសមានហើយបងណាឈប់ដាក់ទៀតបងបានហើយបងបាទបត់ដាក់លេខគាត់អឺ35ដុល្លារទាំងពីរបងបាទ35ដុល្លារទាំង2បងណាត្រូវការទូចទូចស្ដាងស្ដាងស្លីមស្លីមស្អាតស្អាត mini 4 220បាទ mini 4បងលើកទី1 128G ដាក់ 128G ឲ្យមើលសិន 128G បងលើកទី1បាទកាត់លេខគាត់3 5អរិទ្ធម៉ាយគេណាលបងយកអីគេ3 5លបងកាត់លេខគាត់ហ្នឹងលបងអាដួងចិត្តបញ្ញាចាញ់បោកជនខើខូចលបងលេខទូរស័ព្ទកណា076កដែ9 33ដង086អឺ45 12 12បងដាក់លេខកដែមកបាទដាក់លេខកដែខុសពីលេខកដែកុំដាក់បងមិនលើកមិនហ្នឹងអូខេបងតោះទៅលើកអីអូនបងអឡាយណាលើកទូរស័ព្ទ iPad ដាក់មកអត់ខ្វះទេឲ្យតែមានលុយទិញ Pro Bow មិនមើលងាយទេបងចង់ឲ្យថាអត់ខ្វះឯបានទេដាក់មកបាទខ្ញុំមានតម្លៃល្អបាទគឺប្រភេទ model នេះលក់តែ320ដុល្លារទេបាទសម្រាប់128G បាទនឹងបងតែចង់បាន 512G បងអាលក់ឲ្យតែ340ទេបាទ340ដុល្លារបងធានាជូនបងថា 512G ពេញតែម្ដង RAM 8 8G 512បាទ 8G 512G នេះគឺទទួលបានតំណែងល្អមានគុណភាពតែម្ដងបាទបេតតេរីប្រមាណ100ចាំជួយឆែកជូនណាបាទស្ទើរមិនយកទេបងអត់អីទេបាទអញ្ចឹងអាធានាឲ្យបងអាតម្លៃលក់ឲ្យត្រឹមតែ 128G លក់ឲ្យប្រមាណ300ដុល្លារ512 340ដុល្លារបាទអញ្ចឹងមានទាំង 128G មានទាំង512 iPhone 9 SIM 2អត់មានទេបងវិបលបងឡាញ់វិបលបាទ Good night អង្គប្រុសអរគុណច្រើនបាទលើកទី1ឲ្យបងណាត្រូវការ512 Grade A 340 Huawei 8មាន52ដុល្លារយកទាំង2ហ្មងទៅអូនណាកាត់លេខជូនមានតែ2គ្រឿងទេខ្មៅ1សអ1ដៃគាត់នឹង2ណា Note 9មកលក់ជូនត្រឹមតែបាទ300ដុល្លារនិង320ទេតំណាងខេបយចូលមើលថ្ងៃហ្នឹង iPhone ចោះមកលំហឹងអូនអើយបាទលក់ឲ្យតែ300និង330 320និង340បាទសំទោសនិយាយខុសទៀត111បាទយកខ្មៅកញ្ចប់អូខេប្របង iPad 70ដុល្លារអត់មានទេ
បាទអញ្ចឹងអស់ហើយ No 9អត់មានអ្នកយកទេបងណា No 9 300ដុល្លារ320ក្រេត A 345 112ក្រេត A តែម្ដងមកស្អាតតែម្ដងមកដេកមុនហើយអរគុណបងយ៉ាបានជួយទិញដេកមុនចុះម៉ាក់អាលីសាអូនអាលីសាគាត់យកអីចេះសបែមផ្លើអស់នៅមានមកមានបាទឥឡូវខ្ញុំដាក់សបែមផ្លើចង់មកមួយទៀតមកកុំអោយថាអត់បានដាក់ឲ្យសបែមផ្លើបាទគេមានអ្នកគ្រប់គ្រងបន្ថែមណាបាទអញ្ចឹងថ្ងៃនេះខ្ញុំចែកសបែមចាក់ក្រុមឆែបចង់ស៊ូបាទដាក់តាមសំណុំពរបងលីសាបាទដាក់ជូនគាត់មួយទៀតបាទថ្ងៃនេះខ្ញុំមាន7 plus 128G សម្រាប់សុភាពនារីដែលទំហំនេះគឺធំស្រួលប្រើល្មមប្រើហើយក៏ជាផលិតផលដែលមានគុណភាពល្អដែរបាទសម្រាប់បងប្អូនដែលត្រូវការបាទកុំភ្លេចដាក់លេខទូរស័ព្ទបាទនឹងតម្លៃខ្ញុំបាទនឹងរកតម្លៃជូនបាទនឹងរកបកក្រដាសហើយទីមកខាងក្រោយបាទអញ្ចឹងថ្ងៃនេះគឺ7 plus បាទ128នេះខ្ញុំដាក់ជូនហើយបងបាទខ្ញុំមាន Huawei X OK បងបាទខ្ញុំមាន5គ្រឿងជូនបក32មួយទេមើលបាទខ្ញុំមាន5គ្រឿងជូនបងណាបាទ5គ្រឿងជូនមក100ប្រហែលហ្នឹងមិញរិតបាទ120ដាក់120អញ្ចឹងមកបាទលេខរៀងទី120បង7 plus 128G បងមើលពណ៌តាមហ្នឹងបងស្រឡាញ់កាឈូកបងស្រឡាញ់ក្រហមបងស្រឡាញ់ខ្មៅគ្រើមមានជូនបង5គ្រឿងទៀតហើយបាទ120នេះបាទបងត្រូវការបាទដាក់លេខឲ្យតានេះជូនបងថានៅសំណុំទាំងអេក្រង់ទាំងស្កែនកាយដៃទាំងកាមេរ៉ាជាពិសេសគឺម៉ាស៊ីន original បាទมันជួសជុលទេជាពិសេសគឺសម្រាប់បងប្អូនត្រូវការថ្មកាន់ណាកាមេរ៉ាខាងក្រោយច្បាស់ទាំងពីរអូបលើលឺល្អខ្លាំងទាំងពីរតែម្ដងកាមេរ៉ាមុខ selfie គឺมันមានការស្អាតប្រឡាក់អីទេគឺនៅល្អស្អាតតែម្ដងបាទអញ្ចឹងខ្ញុំដាក់120ជូនសម្រាប់7 plus 128G ថ្ងៃនឹងលេង7 plus ឲ្យអស់ដៃទៅមើលបាទក៏សើក៏សូមអរគុណបងបងដែលបានជួយ share បាទនៅវីដេអូឃ្លីបបាទមាញ់បន្តិចដែរបាទ120នេះគឺ260ដុល្លារទេបងបាទ7 plus ខ្មៅអូខេបងបាទអរគុណច្រើនបងបាទបងបានមួយហើយស្អាតមែនតើណាធានាជូនត្រឹមត្រូវបាទ slow 8តិចមើលបង F8 plus អត់មានទេអូន8 plus 370បន្លាយអស់ហើយបាទលេខរៀងទី120 128G លក់ឲ្យតែ360ដុល្លារទេហាងប្អូននៅ City Mall ជាន់ក្រោក360បងមក360ឱកាសល្អនៅសល់4គ្រឿងទៀតបងណាត្រូវការបាទដាក់លេខឲ្យហើយបាទ128G បាទលក់តែ260ដុល្លារលើកទី1ខ្មៅទៀតហើយសេងរិទ្ធីបាទ2ហើយបាទខ្ញុំមិនមែនថាមិនផ្ដល់ឱកាសជូនទេបាទខ្ញុំផ្ដល់ជូនមែនតែម្ដងយ៉ាងសុខកុសលបាទដាក់អញ្ចឹងអត់ឲ្យទេបងមិនដាក់ត្រឹមទៅបងកុសលដាក់លេខត្រឹមត្រូវតិចមកដាក់លេខហើយដាក់តិចផ្លើសតិចផ្លើសមិញនៅសល់មិញអស់ហើយដាក់ទៅមកប្រើមិញអត់ព្រមយកតែមកសួរតិចផ្លើសអីតែងើបពីដេកមែនអើយងប់ Tiger អរគុណចានដាក់មេដៃឲ្យដល់តែ4បាទកុំភ្លេចសេះ4ផងបាទលក់ឲ្យត្រឹមតែប្រហែល
260 ដុល្លារទេ 128G ឈូកអូខេយកឈូកមួយដាក់លេខបងក៏សុផលបានយកគេអូខេខ្មៅអឺចូលអឺបងពីកូបាទអញ្ចឹងពីកូបាទអូខេអញ្ចឹងបងកុសលអឺបងសុផលបាទបើយកបាទបងសុផលនេះមិញក៏ដាក់លេខទូរស័ព្ទបាទសុផលបងជួយដាក់អឺមួយមកដាក់ថាអឺយកសេចផ្លឹសឲ្យមានលេខរៀងត្រឹមត្រូវមកស្រួលបាទអញ្ចឹងដើម្បីផ្ដល់ជូនគាត់បិទលេខគាត់បាន121បាន121នេះគឺខ្ញុំមានវិ40បាទវិ40នេះគឺនៅក្រេត A តែម្ដងហើយនឹងភ្ជាប់ជាមួយនឹងអាប្រភេទ model មួយនេះដែរបានតម្លៃដូចគ្នាសម្រាប់បងអ្នកត្រូវការបានតម្លៃល្អផ្ដល់ជូននៅដំណេញមានគុណភាពជូនហើយចំពោះតម្លៃធានាជូនបងថាស្អាត 100% បាទវិ40បងមាន3គ្រឿងជូនវិ40បាន12132អត់មានទេលបងអើយ32ខ្ញុំបាទលក់អស់ហើយបាទ32ខុសត្រូវប្រហែលជា15ទៅ20ដុល្លារហ្នឹង15ដុល្លារបាទប្រម៉ូសិនទេបងអានេះប្រម៉ូសិនទេណាបញ្ជាក់ជូនហើយបញ្ជាក់ជូនទៀតបាទបងប្អូនខ្មែរយើងគឺប្រម៉ូសិនបន់ឆ្លងឆ្នាំទេបាទកម្ពុជាយើងគឺបន់ច្រើនមែនតើណាបងបាទអញ្ចឹងត្រូវតែប្រម៉ូសិនច្រើនដែរបាទ X មាន450បាទលើកទី1លើកទី1 400បាទលើកទី2បាទ V40 215លេខរៀងទី121ក្រហម7 plus ហាក់ single ដាក់លេខជួយអរឲ្យលើកទី2ហើយបងទៅដល់ហាងតម្លៃតម្លៃវា default ក្នុងដេញថ្លៃ340អូនត្រូវការដេញថ្លៃដាក់លេខ1ដាក់នោះ9512បានឲ្យបើអត់ដាក់អត់ដឹងរឿងទេសិចអីយកបាទសិចអីជួយដាក់លេខបាទអញ្ចឹង3ហើយណាអត់មានអ្នកយកទេអឺ215បងហ៎ដាក់មួយគ្នាទៅខ្ជិលមិនដឹងអីផងខ្ញុំយក 128G 120បានដាក់លេខបងដាក់លេខបាទនឹង F8 បងលក់ឲ្យបងត្រឹមតែបាទ215ដុល្លារ 64G បាទនឹងបងចង់បានប្រភេទ J4 Plus 117បាទលក់ឲ្យបងត្រឹមតែបាទ J4 Plus នោះក៏យកខ្មៅទៀតហើយបងនឹងលងវែងលីពណ៌បាទលងវែងបាទអញ្ចឹងលក់ឲ្យតែ92ដុល្លារទេ J4 Plus បាទ RAM 332 117បងបាទថ្លៃល្អយកឈុកយកឈុកមាសអញនៅ V40 ដងម្ដងគេយកឈុកមាសមែនពណ៌អីគេឈុកមាស Gold ហ៎ឈុកមាសមែនអត់ទេណាផ្សារឈុកមាសអូផ្សារឈុកមាសអូខេដកកណ្ដាលមួយគាត់អូខេបងប្រុសបាទទុក512គាត់មើលមួយបាទខ្ញុំទុក512នេះជូនមើលមួយណាចំណាំខ្លួនឯងនៅតែកាត់លេខគាត់512អឺមកមើលទៅមិនត្រូវដើរទៅវិញទៅអត់អីទេបើត្រូវយកទៅប៉ុន្តែខ្ញុំជឿថាតម្លៃនេះគឺល្អសម្រាប់បងអូនបាទតម្លៃល្អធានាជូន
ដូរ9512អត់ដែរមានតម្លៃប្រម៉ូសិនណាអញ្ចឹងនេះបាទហើយនឹងប្រភេទគេហៅថា A នេះបងលក់ឲ្យត្រឹមតែបាន100អឺមិញ121បាន122ទៅដាក់ចាំស្អែកបងប្រុសជួយប្រាប់ពណ៌គេផងបង V40 បាទលក់ឲ្យត្រឹមតែ88ដុល្លារទេបង88ដុល្លារហ៊ឹមរ៉េតមិញ093កត់ទេនៅ9រ៉េតក៏ហមត្រូវហើយបាទតោះបងមកបងបាទបងសេនទិធីក៏កត់យកដែរ7128យកខ្មៅលើកទី3ហើយបងណា88ដុល្លារនេះអរគុណច្រើន V48 V40 ខ្ញុំបានខ្ញុំទេបានមានណាគេយកមានដល់ឯងណាបាទ200 122 88អូយបងអើយបងហើយមិនក៏តម្លៃចុះចុះម្លឹងម្លឹងបាន8ផ្លឹប307បងអូអញភ្លេចឲ្យ10 5G អូហូយបានរំលឹកបងអើយខ្ញុំអត់ដឹងសោះបាទអត់ដឹងអាលីងបងអត់មានបំណងចង់ថាយ៉ាងម៉េចទេបងបាទអាជាស្រ័យមែនតើបាទ A10 5G នេះ123បាទលេខរៀងបាទសម្រាប់បងដែលចង់បានមកលេខរៀងទី123ខ្ញុំដាក់ជូនហើយដល់កងបាទ123ប្រហែលបងអឺសិច65ដុល្លារយកមួយចុយអេសិចអត់បានទេអូនអេសិច75ដាក់ចិត្តទៅវាជួយរកឲ្យបាទលក់ប្រមាណបងប្អូនមកមើលបងប្អូនបាទនេះគឺ A10 5G បាទនៅលើដៃខ្ញុំនេះគឺតម្លៃ430ដុល្លាររ៉េម8256G បាទ256G 8ផ្លឹក307អឺសិច S យក1បាទនៅអត់នៅសិច S ដាក់លេខមកមានបាទ iPad ក៏មានដែរជួយដាក់លេខមកបាទលើកទី1បាទដេកមុនហើយបាទសុភ័ក្រកំពុងចាំបាទលើកទី2 403បាទ Good night អស់គ្នាបាទនៅសល់ប្រហែលអ្នក400ជាងអ្នកទៀតបាទលើកទី2ហើយ1 2 3របស់អីគេអញ123បាទបោះកូរ៉េបងបាទបោះកូរ៉េ A10 5G បង123បោះកូរ៉េ1000%បាទខ្ញុំមិនលក់តែបោះកូរ៉េទេលើកទី2ហើយបាទលើកទី2ជក់នោះ9 Note 5មានបង100ដុល្លារសិចយកសិចបាទសិច16មិញគេយក1មិនដឹងថាបងឯងគេបាទអញ្ចឹងអត់មានអ្នកយកទេ430បងធានាជូនត្រឹមត្រូវមានឆ្នាំងមានសាក់មានកាសមានស្គីនមានដបឲ្យលឿនឡើង430បាទតោះលើកទី3មិនដល់កន្លះហើយបងពញ៉ាំតិចអឺបាទហត់តោះអត់មានអ្នកយកមែនបាទនិយាយលេងសើចអត់មានមែនហេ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 បាទអញ្ចឹងទៅទៀតបងបាន124បងបាន38ដុល្លារ
ប្រភេទ RG ស្ដាងទូស្អាត$38អញបញ្ជាក់38 Good night ជូនពរឲ្យលក់ដាច់កាន់តែច្រើនអរគុណច្រើនជូនពរឲ្យបងសំណាងល្អដូចគ្នា125ចុំតាមសួស្ដី brother ណានេះសួស្ដី bro លក់ឲ្យតែ$55ទេ$55ប្រញាប់ឡើងសិចឯងយកមួយកាត់លេខគាត់មាន$100កាត់លេខគាត់ណាថ្ងៃច័ន្ទមិនយកអញថ្ងៃច័ន្ទតិចផុតប្រម៉ូសិនណាប្រញាប់តិចបាទអញ្ចឹង126បងប្រមាណ126បងអានេះគឺប្រភេទគេហៅថា A717បាទខ្ញុំលក់តែ$95ទេបងអូខ្ញុំបញ្ជាក់ជូនបន្តិចបាទសម្រាប់បងគាត់ធ្លាប់ comment ថាមកដល់កន្លែងលក់ផ្សេងហើយដល់ពេល live លក់ផ្សេងខ្ញុំបញ្ជាក់ហើយបញ្ជាក់ទៀតបងប្រុសបាទសម្រាប់ការ live ដេញថ្លៃបាទមានតែទូរស័ព្ទទេអត់មានគ្រឿងសាអត់មានឆ្នាំងកាសអីទេបាទសម្រាប់បងទិញកន្លែងក្នុងពេលដេញថ្លៃដាក់លេខដោយបងនៅ9មិញគាត់ថាគាត់ចាំមកមើលហាងខ្ញុំថាអត់ទេខ្ញុំលក់360 370បាយមកមើលមកតែបើបងដាក់លេខបើបងអត់ត្រូវអូខេបានលក់ឲ្យតែ340បើបងអត់ដាក់លេខផងអញ្ចឹងអាអ្នកមើលទាំងអស់ហ្នឹងឆ្កែគេចាំទៅទិញនឹងហាងទៅមិនស្រួលហើយអ្នកខមមិនចេះថាអ្នកលក់ដេញខ្លះឡាយស្អីមិនមែនឡាយទេគឺដេញខ្លីបើភ្លើងខ្លួនឯងសោះមកមកខមមិនអញ្ចឹងពាកមកបងស្រូខាងក្រោមមកឃើញខមមិនគាត់គាត់អាចខំកម្មគ្រប់ត្រមមិនតិចក៏ប៉ុន្តែអស់អន់ចិត្តរឿងអីណាអន់ចិត្តតែខ្លួនឯងអីតែខ្លួនឯងអញ្ចឹងមកខ្ញុំបញ្ជាក់ជូនប្រាប់ថាបាទ126$បង126.95អា A717ខ្ញុំបញ្ជាក់ជូនប្រាប់គាត់ថាបងដាក់លេខក្នុងដេញថ្លៃបងតាមតម្លៃហ្នឹងបងអត់ដាក់លេខក្នុងដេញថ្លៃខ្ញុំអត់មានជូនបងទេបាទខ្ញុំមិនមានជូនទេសូម្បីម្ដងអ្នកដែលចង់ទិញ10ដើម3ដើមក៏ខ្ញុំអត់មានជូនដែរខ្ញុំមានតែម្ដងជូនទេខ្ញុំលក់រាយទេបងមិនមែនលក់ដុំទេហើយចង់បានទាំងអស់ក៏ខ្ញុំមិនឲ្យដែរខ្ញុំចែកគេប្រើខ្ញុំចែកអ្នកខែខ្ញុំចែកអ្នកអត់ខ្ញុំចែកអ្នកចង់បានប្រើមិនក៏មិនយល់ចង់តែចំណេញខ្លួនឯងចង់តែបានខ្លួនឯងចង់ឲ្យគេលាយដឹងតែខ្លួនឯងទិញមិនបានដែរមកទិញហើយចង់ឲ្យថោកជាងហ្នឹងទៀតបាទហើយអត់ទាំងខ្លួនឯងអត់ទាំងមានលេខដាក់ដេញថ្លៃផងហ្នឹងអញ្ចឹងប្រាប់ឲ្យប្រាប់ទៀតអ្នកដេញថ្លៃមានលេខទូរស័ព្ទគឺមានអត្តភាពអ្នកអត់លេខគ្មានចិត្តតថ្លៃតម្លៃទីផ្សារប៉ុណ្ណាកន្លែងប្រពន្ធខ្ញុំលក់ប៉ុណ្ណាលក់ប៉ុណ្ណាបងស្ដាប់តនេះបាទគាត់ថាកន្លែងប្រពន្ធខ្ញុំគឺអាចរើសបានគឺអត់ញ៉ៃញ៉ៃតេះមកសរីកន្លែងខ្ញុំអត់ទេគឺអាមួយនឹងអាមួយនឹងហើយតែខ្ញុំធានាខ្ញុំអីអោខ្ញុំអត់មានពេលទេខ្ញុំតែរវល់ជាមួយបងឯងម្នាក់ពីរនាក់អាចជន់បោកនោះវាខទៅភ្ញៀវវាខអស់ហើយហើយខ្ញុំក៏ខក្រោយវាក៏គេអត់ទិញខ្ញុំដែរគេគិតថាញ៉ៃញ៉ៃបងយល់ទេអញ្ចឹងគឺខ្ញុំប្រញាប់ខទៅភ្ញៀវឲ្យតាន់វាខទៅភ្ញៀវបងតាន់អ្វីដែលខ្ញុំធ្វើអញ្ចឹងមកខ្ញុំចង់ប្រញាប់
ខ្ញុំអត់ចង់លក់នៅកន្លែងទេខ្ញុំចង់គិតតែទៅបងសិនញ៉ាំបងមកយកអូខេគឺខ្ញុំមានប្រមាណហើយអីបើបងថាមកយកខ្ញុំនៅថាបងមកយកអញ្ចឹងគាត់ថាបងមកយកខ្ញុំហុចប្រមាណហើយតើមិនទាន់បានវ៉ាន់បងមកយកឲ្យខ្ញុំរើវ៉ាន់ឲ្យបងរើមិនកើតបើគ្នាទៅមានប្រមាណខហ្នឹងខចេញទៅភ្នៀវហ្នឹងអញ្ចឹងសំណពបងតែមកយកវ៉ាន់នៅកន្លែងចាំខសិនចាំមកយកបាទបើមកយកក៏មកយកទៅតែក៏រំខានខ្ញុំត្រូវការរើប្រមាណខ្ញុំត្រូវការខទៅភ្នៀវពីព្រោះអ្នកបោកច្រើនណាស់ក្នុងពេកឲ្យខ្ញុំធ្វើម៉េចខ្ញុំម្នាក់ឯងអត់មានបុគ្គលិកប៉ុណ្ណឹងអញ្ចឹងមកគួរទៅយល់ពីចំណុចនេះហើយមិនបាច់ទៅប្រកាន់រឿងតម្លៃទេហើយបើទិញបានថោកកុំទិញនៅក្នុងនឹងទិញក្រៅទៅតែបើទិញបានថោកឲ្យជួយសម្រួលខ្ញុំបន្តិចទៅបាទខ្ញុំគាត់ថាចង់សូមអ្វីដែលល្អទេហើយខ្ញុំគាត់ថាផ្ដល់ជូនពីព្រោះនៅភ្នំពេញអត់ខ្វះកន្លែងទិញទេបើបងមិនទិញកន្លែងខ្ញុំបងទៅទិញនៅក្រៅបានទិញនៅផ្សេងបានតែអ្នកនៅខេត្តគាត់ចង់ឲ្យខ្ញុំខទៅគាត់លឿនខ្ញុំចង់បានតែបានលឿនចាំបើមិនបានខទៅផងអាបោកវាខទៅមុនទៅវាយកលេខកូដបានមុនទៅវាមិនចប់ហើយបងនៅពេញចង់ទិញស្មារណាបានស្មារណាដឹកស្មារណាបានស្មារណាមិនក៏មិននៅផ្ទះអង្គុយញាក់ជើងឲ្យគេដឹកឲ្យទៅមិនស្រួលអស់តែ5,000 $2ហ្នឹងថ្លៃដឹកហើយតិចអត់គ្រូស្នាក់ទៀតជិះមកឆ្ងាយផ្សារម៉ូតូ1,000-2,000ឡានបុកឡានអីយើងមើលមិនគេអាគ្នាជីចង់ងាប់យកតែ5,000-8,000តថ្លៃគ្នាដែរបងជីជីមកក៏អស់សាំងដែរបាទដូចជាត្រមកបោចោមចៅបាទចាកាដងអី10,000ហ្នឹងទៅចិត្តឆ្ងាយឲ្យគាត់ទៅគាត់ចាស់ណាស់អ្នកធ្លាប់ដឹកអ្នកធ្លាប់ទិញមកវ៉ាន់ខ្ញុំដឹងហីម៉ូខ្ញុំគាត់ដឹងហីអត់ឲ្យឃើញគាត់ខមមិនខ្លះគាត់គ្រប់គ្រងហីប៉ុន្តែខមមិនគាត់មើលទៅអាក្រក់បាទតោះយើងទៅដល់95 SH អូនយ៉ាងបងជួយឲ្យបាទខ្ញុំអត់មានបំណងអាក្រក់ជាមួយភ្ញៀវខ្ញុំទេបងខ្ញុំឡាយទាំងឈឺបងអាបាទឯនឹង G7 បាទ G7 ថ្ងៃនេះអត់សុខចិត្តលក់160$ G7 ពណ៌ទឹកសមុទ្រស្អាត7ភ្លឺ128ខ្មៅវ៉ាន់ឌីគាត់លេខគាត់មួយចាំស្អីតើតើគាត់ដាក់ថ្ងៃខែហ្មងហ៎កាត់លេខគាត់ហ៎អឺ160បងធ្វើជាខ្មែរបងបាក់ចិត្តឲ្យទលាយនេះមើលបងមាញ់តែតិចជួយហើយមើលអីបងទៅពិបាកហើយបើបងលុយ4-5,000បងខ្លាចខាតអីបងទៅទិញអ្នកណាបានបងបាទជីសុវែន160$មើលខមមិនគាត់ខ្ញុំអានខមមិនឲ្យមកខ្ញុំអានខមមិនមកខ្ញុំក៏ក្តៅដែរអង្គខមមិនហ្នឹងខ្ញុំក៏មិនពេញចិត្តនឹងខមមិននឹងដែរខ្ញុំក៏ដាក់ទៅដែរខ្ញុំមិនមានការលេផាយអីជាមួយគាត់ទេបាទខ្ញុំមើលខមមិនជូនឲ្យផាយជាលុបបាត់ហើយទៅដឹងបាទខមមិននឹងនៅមានក៏មិនលុបទេនេះអញលុបមានអីត្រូវលុបអត់លុបទេមិនដឹងក៏មិនលុបទេខ្ញុំគាត់ថាមិនលុបនេះអឺឆាយនារ៉ាមែនអ្ហេឲ្យមើល profile បាទនេះគាត់បង្ហោះគាត់ comment
ថាយ៉ាងម៉េចក៏ខមមិនថាបងហោះលក់តម្លៃស្អីអញ្ចឹងដល់ពេលទៅទិញតម្លៃផ្សេងហើយបុគ្គលិកមួយចំនួនសម្ដីមិនគួរឲ្យស្ដាប់ខ្ញុំខំតែគ្រប់គ្រងបងតែខកចិត្តណាស់ឃើញទេបាទហើយខ្ញុំក៏ប្រាប់គាត់ទៅវិញថាតម្លៃដេញថ្លៃនឹងតម្លៃលក់តម្លៃដេញថ្លៃនឹងតម្លៃលក់វាខុសគ្នាវាមានធានាហើយមានធានាចង់ដឹងមើលឡាយពេលយកម៉ោង9ទៅរាល់ថ្ងៃអញ្ចឹងខ្ញុំឡាយគាត់យល់ហើយគាត់លឺហើយភ្លើត្រឡប់អញដេញថ្លៃអញមិនឡាយទេអញដេញថ្លៃនេះកំពុងតែដេញថ្លៃអញ្ចឹងអ្វីដែលដេញថ្លៃគឺតើតមានលេខມັນឲ្យហើយបើអត់មានលេខផងចង់រឡាយຫມိတ်លក់ຫມိတ်អត់យល់ហេຫມိတ်ផងគេលក់អស់អាហ្នឹងមួយគេខំក្បាលគេក៏ខំដាក់លេខមុនតែឯងនេះឲ្យគេអើវ៉ាន់ហ្នឹងតែឯងដូចតម្លៃគេ40រៀលមែនអញលក់55នៅហាងប្រពន្ធអញលក់55ឲ្យអ្នកដេញថ្លៃបាន40អ្នកស្រែប្រើបានខ្លះហេឯងជិះមកចង់បាន40ណាឯងសួរគេអើអត់បើអត់លេខហ្នឹងឧទាហរណ៍តាម៉ាក់ហ្នឹងចុះហើយចាអ្នកមើល live 6 720 20ទៀតហ្នឹងគេឆ្កែមែនអ៊ីអានេះឡប់ហ្មងអាពេលខ្លះវាខមមិនហូហេតពេកបាទខមមិនអត់ដឹងរឿងខ្ញុំប្រាប់ឲ្យណាក្នុងដេញថ្លៃអ្នកដែលមានតម្លៃក្នុងដេញថ្លៃខ្ញុំបកគោជូនខ្ញុំអត់ដែរប្រកាយទេបងតើមើលនៅក្នុងកន្លែងខ្ញុំទៅបាទមានតែគាត់អត់ពេញចិត្តពងហ្នឹងអត់ពេញចិត្តរឿងហ្នឹងអត់សុំតើមើលកន្លែងប្រពន្ធខ្ញុំក៏គាត់ទិញដែរហើយគាត់ក៏មិនដែរប្រកាយថាថ្លៃថោកដែរហើយទៅទិញកន្លែងប្រពន្ធអញក៏អត់ថ្លៃដែរតម្លៃហ្នឹងហ៎និយាយអញឲ្យចឹងហ្មងវាជួលពេកហើយរឿងបុគ្គលិកគឺសំដីគាត់ពួកគាត់តែប៉ុណ្ណឹងតែមិនទៅណោមួយគាត់ក៏ដេញឲ្យមកទិញខាងនេះហើយទៅទិញខាងនេះមិនបានទៅទេហើយហេកុំខឹងគេបើឯងចង់ទិញថោកឲ្យមើលឡាយយប់ទៅឲ្យដាក់លេខមកឲ្យចង់បានមិនបើឯងបានគេឲ្យបើឯងមិនបានគេមិនឲ្យទេបាទលេខដេញឡាយចិត្ត2បងសុំទោសផងបងខ្ញុំមកក្រោយគេចង់សួរថាសិចផ្លើមិនបានមកអើយអត់មកអានខមមិនទេចប់ហើយអត់អីទេសិចអេសមានមកមកសុំមើលបន្តិចសិចអេសមានកាដេតអេស្អែកជូនបងបាទខ្ញុំយកជីសិចពណ៌ខ្មៅអូខេបាទជី7អូជី7អត់មានខ្មៅអូនមានតែពណ៌មិនទេបាទវាឈួតទៅវាអញ្ចឹងទៅខមមិនអញ្ចឹងអានឹងអញទុកមុខឲ្យអត់ដាក់ក្នុងខមមិននឹងវិញវាក្រក់មើលអ្នកខ្លះក៏គេមើលដែរហើយអាបោះនេះនេះបោះនេះគឺលេខដេញថ្លៃបងប្អូនចូលមើលវីដេអូទៅនេះវីដេអូ link គេខាងក្រោមគឺលេខដេញថ្លៃមួយដែរហ្នឹងដែលខ្ញុំដេញថ្លៃរាល់ថ្ងៃហើយសួរថាខ្ញុំរាល់ថ្ងៃខ្ញុំលក់មិនបាទខ្ញុំលក់មិនគឺខ្ញុំព្យាយាមលក់ឲ្យអស់ផលិតផលហ្នឹងឲ្យបងប្អូននៅខេត្តបានប៉ុន្តែបើគាត់ comment នៅក្រុមហ្នឹងខ្ញុំបកគោជូនគាត់ឲ្យគាត់វាត្រឹមទៅសំរុំបាទប៉ុន្តែគាត់មើលអញ្ចឹងហើយគាត់ឆ្លើយអញ្ចឹងសួរថាគាត់ចេះដឹងអត់វាត្រូវហើយចំពោះការលក់ដូរខ្ញុំនិយាយឲ្យនិយាយទៀតតដែរខ្ញុំអត់មានសំណូមពរឲ្យបងចង់បានតំណែងខ្ញុំទេគ្រាន់តែតំណែងខ្ញុំលក់ឲ្យបងក្នុងតម្លៃប៉ុណ្ណេះ
ខ្ញុំគាត់ថាសុំធានាចំណេញលើនឹង2-3ដុល្លារទេឧទាហរណ៍ថាជីសិចបាទមើលថាជីសិចមួយមើលឧទាហរណ៍ថាជីសិចខ្ញុំលក់65ដុល្លារខ្ញុំអង្គុយអើយអង្គុយទៀតបងអើយយកស្អាតទៅមានឆ្នាំងសានេះស្អាតទៅនេះ65អញ្ចឹងមានឆ្នាំងសាមានកាសមាន screen មានសោមធានាឲ្យមួយខែតានាងមួយខែទៀតជួយមើលថែទាំឲ្យឆែកជូនហើយមើលអាឆ្កែណាតានាងឲ្យ2ខែរាល់ថ្ងៃហ្នឹងហើយសូមចំណាញ់តប្រមាណរៀបបូកពីលើឆ្នាំងសាក់កាសសូមស្គីនមានតានាងលក់តែ75ស្រែកតែថ្លៃស្រែកតែមិនយកថាមិនអីហើយបើមិនយកពីណាមកខំខ្ញុំលក់65ឲ្យតាយកទៅខ្ញុំនៅតែលក់65ឲ្យគាត់ទេសួរថាអ្នកខ្លះដូចអត់នេះបងខ្ញុំមានអតូតខ្ញុំចង់បានអតូតសាប់ទេបើខ្ញុំណែនាំគាត់ខ្ញុំបញ្យល់គាត់មិនបានអីខ្ញុំឲ្យគាត់តាមិនអត់ទេ65អត់បានតតែប៉ុណ្្នឹងក៏ប៉ុន្តែអ្នកដែលនៅខេត្តទិញហើយមានបញ្ហាសួរថាខ្ញុំដែរញ៉ៃញ៉ៃកាច់កង់មួយបងដែលថាអត់ដើរសេវាបងដែលថាខ្សោយសេវាហើយបងដែលថាកាមេរ៉ាអត់ចេញខ្ញុំដូរជូនគាត់ណាខ្ញុំអត់មានមើលយូរអីទេខ្ញុំហាយតែក្រដាសដឹងថាគាត់ផ្ញើមកខ້ອຍពឹបខ្ញុំឲ្យបុគ្គលិកខ្ញុំជូនគាត់ហើយឲ្យគាត់មើលទៅតាអាវ៉ាន់នឹងថ្មីក៏អាវ៉ាន់គាត់ចាស់ដែរហើយខ្ញុំចំណេញប្រមាណលុយ 12,000 នឹងបើអញចេះចំណេញអញយកទូរស័ព្ទចំណេញឯងអញមិនចំណេញគ្រឿងទេអាភ្លើហើយក៏ភ្លើម៉ាស់គេចំណេញគេយកចំណេញទូរស័ព្ទគេហ្វ្រីគ្រឿងមិនណែលក់អត់ទូរស័ព្ទអត់ចំណេញឲ្យមិនចំណេញគ្រឿងទេអត់បាន4 5រៀលនឹងមកទប់អាពេលមួយថ្ងៃខូចនេះវាអត់មានពេលដោះស្រាយជាមួយវាអត់មានពេលរវល់ជាមួយហោះតែពេលនោមពេលស៊ីបាយមិនបានមកដល់ខូចហុចឲ្យយកទៅវិញហុចឲ្យយកទៅវិញវាមិនស្រួយនេះហុចយកទៅវិញនេះខូចយកមកវិញឲ្យគេមើលទុកឲ្យគេមើលក្រោយហើយមកមកតម្រងជួគ្នារហូតហ្នឹងអាណាធ្វើការកើតបើរវល់មួយថ្ងៃមួយថ្ងៃចង់ងាប់ហើយលុយ4 5រៀលសោះអីក៏ឈួតថាំឯថាំរីហើយរីម៉េចហើយបើលុយចាយលុយអាឲ្យគេចំណាញ់ឲ្យគេកោហ្នឹងអីក៏ក៏ចង់ឲ្យគេកោម៉េចខ្ញុំអត់ចង់ដាក់ទេបងមកបណ្ដាខ្ញុំទ្រាំមិនបានបងខ្ញុំនិយាយដល់ឈឺអើយភ្លើចុយម្លាយគេលក់80ហ៎ព្រីឲ្យឆាងសាក់មួយទិញចុយមកឲ្យលក់75ឆ្នាំងសាក់កាសស្រោមស្គីនតានីឲ្យទាំងអស់ថាឲ្យលក់ថ្លៃថាឲ្យលក់ខោខំក្នុងឡាយអីអីក៏ឈួតឈួតហ្នឹងមកហើយសួរថាមានអាឆ្កែណាលក់ជីសិចតម្លៃ75មានធានាចឹងអត់មានគ្រឿងមានឆ្នាំងមានកាសមានស្គីនមានសរមអសែតចឹងអត់ហើយមកមើលស្រុកខ្មែរខ្ញុំឲ្យដើរមើលស្រុកខ្មែរហ្មងខ្ញុំអត់ឲ្យនិយាយណាគេខ្ញុំឲ្យដើរមើលស្រុកខ្មែរមានអ្នកលក់ក្រុមនឹងអត់ហើយធានាដូចខ្ញុំចឹងហើយបានស្អាតដូចខ្ញុំចឹងបាទតោះបងទៅហើយបងឈឺកមែនតើហើយបាទអធិស្ឋានសុំទោសទ្រាំតែបានឃើញខមមិនអាពេលរលាយហ្នឹងឃើញវាខមមិនឈឺក្បាលមកបាទតោះអញ្ចឹងអានេះ iPhone 8បាទបញ្ជាក់ជូន iPhone 8អ្នកដែលយកខ្ញុំហ្នឹងគឺឱកាសល្អខ្ញុំលក់នេះគឺខ្ញុំខាតដល់តែ35ដុល្លារបាទបើមិនជឿខ្ញុំមិនដឹងថាម៉េចទេបាទគឺ iPhone 8 64GB original ស្រីតែម្ដងអេក្រង់ម៉ាស៊ីនសម្បក 100% បាទអញ្ចឹង iPhone 8នេះខ្ញុំលក់ឲ្យធូរថ្លៃទេ
តាន់មិនតាន់មិនដឹងទេ 64G តម្លៃល្អសម្រាប់យប់នេះមានតែ5គ្រឿងទេបាទសម្រាប់ជូនបាទហើយខ្ញុំដឹងថាបងប្អូនក៏មិនទិញដល់5ដែរបាទក៏ប៉ុន្តែបើមិនដាក់តម្លៃអញ្ចឹងគឺបងប្អូនមិនជួយទិញទេ130បើហាញ profile ហ្នឹងទៀតមែនថាអញខ្លាចអត់ហ៊ានឲ្យ comment អញ្ចឹងអញខ្លាចហ្នឹងអត់ទេដាក់ឯងនឹងក្នុងឯងនឹងក្នុង line ហ្នឹងដាក់ឯងទៀតលប់ហ្មងអាឈួននិយាយវាចង់បានថោកហើយគ្មានដឹងខ្យល់អីទេមិនដែរដឹងថាគេលក់មិនអីមិនអីចេះតែ comment ចេះតែអីឲ្យឯងមើលក្នុង line មិនដឹងមើលអត់ទេបាទលក់តែ240ដុល្លារទេលុយ4 5ងារបងអត់ច្រើនទេឆ្នាំងសាក់កាសស្រោម screen តែនារបង2ខែមួយខែទៅលើម៉ាស៊ីន1ខែទៅលើសេវាទិញអស់ទេបងយប់នេះមកទៅបាទលក់តែ240ទេបាទ5គ្រឿង6 240 iPhone 8 240បាទទិញមកដល់ស្អែកអត់ដាក់លេខ270បងអានេះតម្លៃនេះខ្ញុំលក់ឲ្យយប់នេះតែ240ទេហើយខ្ញុំនិយាយឲ្យនិយាយទៀតខ្ញុំមិនលក់ក្នុង live ទេណាខ្ញុំលក់ដេញថ្លៃតែខ្ញុំបិទ live គឺចប់ត្រឹមហ្នឹងហើយអ្នកឯង comment ខាងក្រោមគឺអត់មានទេខ្ញុំមានមកមើលបានពេលដែលយើង comment live ហើយគេ comment ក្រោមក៏មើលបានពីព្រោះវាចេញមកតែយើង comment បាទអញ្ចឹងក្រុមការងារខ្ញុំអ្នកកត់លេខបើអត់មានលេខក៏មកកែកដេញទៅវិញខ្មាស់គេ240បើចង់បានដាក់លេខឲ្យហើយគេមិនមែនក្នុង live ក្នុង4 500 view ហ្នឹងគេមិនមែនឆ្កែទេអូនគេចង់មើលគេចង់ទិញបើឯងចាំមកស្រងយកស្រងយកស្រងយកចំណាញ់លើក្បាលគេគេមិនព្រមអូនអូនឯងចង់បានថោកល្អហើយទាំងអត់បានដេញថ្លៃផងគេមិនឲ្យអូនបាទ240បងមកយកគោចំយកគោមួយបាទអូខេ241 ជីម8បានអត់បងប្រុសស្ទើរលុយបាត់ដបងកាត់យកមកឯគេខ្ញុំចាំឲ្យគេ81កូនគាត់មកយើងអញ្ចឹងកាត់លេខគាត់ណាអូបងភីនបងភីនភីនហ្នឹងឯងងុយអូលីងុយអូលីអូខេចុះបងភីនភីននេះម៉ួយហ្នឹងមែនអរេបងងុយអូលីនឹងចាំបាទគាត់ម៉ួយល្អអរគុណច្រើនបងខ្ញុំសួរអត់តបចឹងអត់អីទេបងខ្ញុំដឹងហើយបាទ S8 plus 210បាទតោះអញ្ចឹង3ហើយបងអឺបង G7 ញ៉ាំស្អែកខ្ញុំវាបោកប្រាប់អើយឡំហ្នឹងហើយណាបាទឥឡូវខ្ញុំចាប់ដើមលក់ថោកថោកជូនអ្នកដែលនៅចុងក្រោយគេហ្នឹងគឺឱកាសល្អមែនតើមានតែប្រមាណគ្រឿងទេបាទឥឡូវ Q set នេះគឺចុះលែងបានហើយតម្លៃនៅតដែលដោយសារ Q set នេះគឺ grade A បាទខ្ញុំលក់តែ40ដុល្លារទេ Q set បាទលើកទី1លើកទី2បងត្រូវការដាក់ថា Q set បងលើកទី3 Note 8នៅសល់ SIM 2 SIM 1មានដូចគ្នាបាទវាចិត្តអស់ដែរហើយអញ្ចឹងខ្ញុំបើហើយជូនបាទសម្រាប់ model នេះបងនៅសល់2គ្រឿងខ្ញុំលក់តែ40ដុល្លារទេ scan កញ្ចៅដៃកាមេរ៉ាមុខក៏ច្បាស់អ៊ីនធឺណិតក៏លឿនខ្លាំងមែនតើបាទ40ដុល្លារបាទ40ដុល្លារអឺ X415 បងអានឹងកាមេរ៉ាច្បាស់72សិច plus ពណ៌
ប្រផេះកាត់លេខគាត់មានសេចក្ដី105 115មានគ្រឿងតោះ2ហើយណា40ដុល្លារអូខេយកមកលក់ទៀតហើយអញតែដាក់នេះ Y8 នេះអស់ຕົកអីបាទហើយនឹងប្រភេទនេះគឺ50ដុល្លារ50ដុល្លារហើយ109នេះគឺ40ដុល្លារបាទ40ដុល្លារហើយខ្ញុំដាក់ G4 ខ្ញុំលក់តែ40ទេបងបងណែចង់ឆ្លាញ់ G4 ណាលក់តែ40ទេលេខរៀង40 Q6 អូខេយក2អ្នក40វាបាទនេះលក់40 Q6 2អ្នកដឹកនេះ1បាទហើយនឹង Q6 1ទៀតបាទ2អរគុណច្រើនបងបានជួយទិញហើយមើលគេមើលកណាធៀបកណាយកវាដាច់ភ្នែកដាច់អីគេមិនបានដេកមិនបានពូនហូអត់ចាក់ដេកឆានបាទនេះអើយអញនេះឡាយនឹងក្អកហ្នឹងហើយមិនគួយយកលុយហ្មងតើចាំបាច់ធ្វើចឹងទៅអីចង់ឲ្យគេថោកគេមិនប្រមឲ្យតែខឹងគេមិនគេគំរូគំរើយរឿងគេបើឯងឲ្យគេថោកហើយមានលេខផងហើយចង់បានរបស់គេអត់លេខបាទតិចទៀតខ្ញុំនឹងមានកម្មវិធីអូម៉ែបាទ40ដុល្លារទេបងមក40ដុល្លារលក់ធូរថ្លៃមែនតើមក40ដុល្លារសម្រាប់បងបងបាទថ្ងៃនេះ40ដុល្លារអរគុណច្រើនមែនតើមកសម្រាប់ត្រូវការបាទ40ដុល្លារតនេជូនពិសេសមកពីហាងខ្ញុំបាទ40ដុល្លារអូខេ40និង33បងអរគុណច្រើន40និង33សម្រាប់តម្លៃពិសេសជូសិចនិង GC អត់ទេជូសិចទេណាបាទហើយនឹង Q8 នេះតា55ទេជូសិចដាក់លេខណោឃើញទេគេនៅមើលយប់គេនៅតាមដានចាំទិញបងធ្លាប់ទិញ8ផ្លឹមម្ដងហើយតែខ្ញុំចង់ដូរយក8ផ្លឹមថែមឡើងបានម្ដងហើយខ្ញុំចង់ទិញ8ផ្លឹម8ផ្លឹមលក់ឲ្យ370 A5 ឡំ7មាន75អានេះ55 75មានខ្ញុំឡាយហងខ្ញុំឡាយមិនហ្នឹងហើយបងបានមើលនេះទៅណាហើយបងវាយកទុកបាត់ហើយបង A515 តើ A517 55បងសុំទៅផងមកលើកមុនអត់បានលើកតែលើកនេះយកមួយបងអរគុណច្រើនអរគុណ A5 2017 75ដុល្លារថៃស៊ី RAM 332អើបច្ចៈជួយបន្តិចបងអាជាស្រ័យសម្រាប់បងដែលជួយទិញបងចាំថាម៉ាក់នេះមិនតិចអត់ចំណាញ់ទេមានតែខាតបាទឥឡូវខ្ញុំនិយាយឥឡូវខ្ញុំនិយាយបងប្អូនណាគ្រប់ត្រមិនគ្រប់ត្របើគ្រប់ត្រទៅថាគ្រប់ត្របើមិនគ្រប់ត្រថាមិនគ្រប់ត្រឬក៏ថាមិនប៉ិតម៉ាក់ដែលខ្ញុំលក់ថោកថោក3025 38 5និយាយរួម4ចុះ3ចុះខ្ញុំមិនចំណាញ់ទេរួមតែលវលសួរថាហេតុអីបានខ្ញុំដាក់ model នឹងលោក
បើខ្ញុំមកលក់ម៉ូដែលហ្នឹងសួរថាពុកពូពូមីងមីងនៅខេត្តបងបងអ្នកស្រុកអ្នកស្រែអ្នកចំការគាត់បានអីប្រាគាត់មានលុយណាស់ទេចុះបងសួរថាចុះឲ្យឡាយតែថោកចឹងមិនក៏អាខ្ពស់ពូមិនមិនចំណាញ់អឺគឺខ្ញុំយកអាខ្ពស់និងអាល្មមចំណាញ់ខ្ពស់ល្មមចំណាញ់តិចចំណាញ់ច្រើនហើយខ្ញុំចេះចាប់ឱកាសខ្ញុំចេះចាប់តំណែងយកមកលក់ដូចជា7 plus 128 G នេះចឹងបងទិញគឺអត់ខាតទេ6 plus ដែលខ្ញុំលក់រាប់រយដើមប្រហែលរយៈកាលមុនក៏ល្មមដែរក៏ប៉ុន្តែឱកាសនេះគឺឱកាសល្អ6 plus ខ្ញុំលក់ឲ្យតែ105ដុល្លារទេ 16G គឺអត់ដែរមានទេគឺតម្លៃល្អមែនតើអញ្ចឹងបងគិតថាហេតុអីបានតម្លៃនេះខ្ញុំនៅតែចំណេញដោយសារស្តុកខ្ញុំជន់តម្លៃគេបានបានន័យថាគេលក់អត់បានខ្ញុំលក់បានខ្ញុំត្រូវឲ្យតម្លៃគេប៉ុណ្ណេះគេលក់ឲ្យខ្ញុំអញ្ចឹងខ្ញុំយកមកចែកឲ្យបងចំណេញតិចតិចបងតន់ទេចំណុចហ្នឹងបើខ្ញុំអត់ចុចចំណុចហ្នឹងទេបងក៏អត់បានតម្លៃ105 115ហ្នឹងដែរបងចាំជួយ share វីដេអូដែលខ្ញុំធ្វើយប់នេះព្រលឹមឡើងនឹងចេញនៅវេលាម៉ោង7ព្រឹក8ព្រឹកជួយ share ឲ្យបាន10 20ទៅប្រម៉ូសិនខ្លាំងណាស់បាទប្រម៉ូសិនខ្លាំងណាស់វីដេអូឃ្លីប6 plus នេះអញ្ចឹងសង្ឃឹមថាបងបងជួយគ្រប់គ្រងបន្ថែមផងហើយសួរមូលហេតុថាចង់អា XS Max អា model ផ្សេងផ្សេងមិនក៏មិនផ្សាយមិនក៏មិនធ្វើខ្ញុំមិនធ្វើទេវាងាប់ដល់គេ XS Max ក៏ខ្ញុំផ្សាយថោកជាងនឹងបាន X ក៏ខ្ញុំលក់ថោកជាងនឹងបានដែរក៏លក់ក្រោម650ក៏បាន X ក៏ខ្ញុំលក់ក្រោម420ក៏ខ្ញុំលក់បានគេត្រូវការចំណេញដែរគេត្រូវការរស់ដែរខ្ញុំផ្ដល់ឱកាសឲ្យគេអញ្ចឹងបងបងនៅពេញដើរទិញទៅគ្រប់កន្លែងមិនខ្វះកន្លែងទិញទេមិនខុសទេមិនមានតែម៉ាញ់តែតិចទេទិញកន្លែងគេខ្លះទៅក៏ប៉ុន្តែអ្នកតាមខេត្តអ្នកតាមស្រុកតាមភូមិស្រែចំការដែលគាត់ចង់បានតម្លៃថោកគឺគាត់រត់ណាស់គឺគាត់រត់ណាស់នេះគាត់ថាខ្ញុំចង់បានឈូសិចមួយតម្លៃ55អត់ទេបងឈូសិចខ្ញុំអូអានោះមិនឈូសិចទេបងអានោះឈូ8បាទអញ្ចឹងមានចំណាញ់តិចមានចំណាញ់ច្រើនមកបងអានេះលក់ឲ្យតែ60ដុល្លារទេ RAM 332អឺ scan កញ្ចៅដៃបាទ Huawei ស្អាតល្អ grade A បងណាបងមើលតំណែងម៉ាញ់វាតិចហើយតំណែង grade A បងដែលមានតម្លៃល្អហើយ60ដុល្លារ Huawei ធានាជូនបាទបងប្អូននៅខេត្តពិបាករកកន្លែងធូរថ្លៃណាស់បងបាទអរគុណបងដែលបានជឿជាក់អានឹងមិនតិច105ណក់ឃើញទេពណ៌សអូនពណ៌សមិនលេខ72ទេបងឯងខុសហើយតែខ្ញុំដាក់105ហ្នឹងគឺ iPhone 6 Plus បាទតោះអឺអ្នកក្រអត់ស្អើមានលុយតែអាចទិញទូរស័ព្ទហាងបងអរគុណបាទអរគុណបងជីងទៅហើយបងមាន Oppo ដំណក់ទឹកអត់សម័យនេះបើ Oppo ទេបងអើយ347បង37ដុល្លារស្កេនកញ្ចៅដៃចុយមកឆ្លើយដល់37ស្កេនកញ្ចៅដៃអើជីបងស្កេនកញ្ចៅដៃ37ទេដេកមុនហើយអរគុណបងគឹមស្រេងគឹមស្រៀង
បាទហើយនឹងពេ10អាបន្តិចទៀតពេ10មានខ្ញុំលក់ប្រហែលយកប្រហែលថ្ងៃបងបាទលក់ឲ្យត្រឹមតែ90ដុល្លារទេហើយនឹង A818 អឺសំទោស A815 65នៅណានៅណាបាទ100លក់ឲ្យតែ65ដុល្លារទេហើយនឹងលក់ឲ្យតែ90ដុល្លារទេបងពេ10 95 90ដុល្លារហើយនឹង model នេះ165ដុល្លារជួសសិច2គ្រឿងបាទដូចស៊ីថា PS Lighting នេះសួរថាគាត់ទិញទៅអីអ្នកចេះមើលអ្នកដឹង RAM 332ចាំតែ scan មកដាក់ Oppo ពូសម័យមែនអើយបាទទិញទៅថ្លៃចុយម៉ែលក់វិញគ្មានបានអីទេទុកលេងទឹកលុយទិញ Note 9អីវិញបាទមើលមានលុយប៉ុណ្ណឹង2 300ដែរ Note 9 300ជាងកប់មេឃជីសិចបងលើកមួយមួយបងលឿនពេកបាទនេះ65ដុល្លារបង A815 ហើយនឹងពេ10តែ90ដុល្លារទេបាទយកសិចផ្លើមមួយកាត់លេខពេ10អាយយពេ10ពេ10ពីរនេះអាពេ10នោះមើលលក់បានអត់បងបាទហើយនឹង ATC បង80ដុល្លារ ATC ណា80ដុល្លារអ្នកយក ATC នេះល្អប្រើគួរសមឈូសិចទេសុំទូបងយកពេ10ម៉ាលីនបាទបងអានេះតែ80វាទេ ATC បាទងាប់មានពេលកាប៉ិនខ្ញុំត្រូវខលបើមានលេខច្រើនអ្នកគេយកយើងប្រាប់ថាលេខហ្នឹងមកឲ្យបានទេឥឡូវខ្ញុំមានម៉ាក់នេះម៉ាក់នេះបងឯងយកអត់បើយកខ្ញុំដាក់ឲ្យបងឯងហែតើវាអត់មានអ្នកខលទៅប្រាប់ភ្ញៀវអញ្ចឹងទៀតតើអត់មានអ្នកឯងយកលេខហ្នឹងសោពីមួយលេខបោះចោលហ្មងកាប៉ិនត្រូវខលទៅគាត់អឺ GC នេះគឺ33ឡើងចុយGC 33អត់មានអ្នកយក3គ្រឿងហ៎សួរអត់ឆ្លើយបងរតនសាយកអីគេបង33ដុល្លារអត់ឆ្លើយអូខ្ញុំបានអត់បានដែររតនសាដាក់លេខមិនសាទៀត33ដាក់លេខមិនសាទៀត GC ហើយនឹង120លេខម៉ូដែលនេះ36ដុល្លារបង36ដុល្លារ A818 មាន125 125បងដាក់លេខមកតោះ36បាទហើយនឹង Q7 បង Q7 Q7 ទៀតហើយ Q7 មានច្រើនមកណាលក់តែ50ដុល្លារទេអូ 10.5 ខ្វះអីបង 10.5 ប្អូនមានច្រើនចាំតិចកុំស្ដាប់ទៅណាចាក់ទូដៃឲ្យមើលសិនអត់ខ្វះទេចាំតិចចាំតិចចាំតិចអត់ធ្មត់អត់ធ្មត់ដាក់មេស៊ីសងដប5អូ my god អត់ខ្វះទេបងប្រុសអើយបាទ
បាទ 10.5 បងសម្រាប់បងត្រូវការបាទតែយប់នេះខ្ញុំលក់បាទសម្រាប់បងត្រូវការស្អាតតែម្ដងបាទ375ដុល្លារបាទ375បាទ10.5ប្រើ SIM ហើយនឹង Wi-Fi 64G ណាបាទទុកជូនបងមួយយប់នេះបងប្អូនខែគ្រប់តរខ្លាំងណាស់ឥឡូវបាទអរគុណច្រើនបាទបងក៏ទៅម្ពិញតាមតាមម្ពិញហ្នឹងក៏ប៉ុន្តែខេត24ណាបាទ Q7 បង750ដុល្លារ50ដុល្លារបាទអ្នកខ្លះគាត់ចង់ដល់មកឃើញហាងខ្ញុំផងបាទគាត់គ្រប់តរណា33ដុល្លារគេដាក់លេខទៀតហើយបាទអញ្ចឹង model នេះខ្ញុំលក់ជូនបងប្រមាណ127បង90ក្រាឌីផេកចាំមើលសិនបាទដាក់លេខ GC เนาะ GC គេយកច្រើនរិតបាទ3 4នាក់ឯងអស់ហើយមិនទៅ GC បាទស្រីពៅមែងហុងក៏យក GC ដែរមកបងអានេះ 127A8 2016អត់ដល់60ដុល្លារទេបងតម្លៃល្អមែនតើបាទនោះ9យកមកគ្រឿងអូខេបាទនោះ9ខ្ញុំដាក់ឲ្យបងតម្លៃល្អរិតយកនោះ9បងមួយកាត់លេខទូរស័ព្ទគាត់ post five បាទពេញអេក្រង់ពេញ Samsung បាទអញ្ចឹងបញ្ជាក់ជូនបងលេខ9នេះខ្ញុំចង់ណែនាំឲ្យបងបាទយកទៅបងមាន320ដុល្លារកញ្ចប់ណាស្អាតតែម្ដងបាទដាក់ឲ្យបងចឹងហ្មងក៏ចប់ល្អហើយ300ដុល្លារទៅអញ្ចឹងយកស្អាតយកកញ្ចប់ធម្មតាទៅនេះលេខគាត់បាទហើយនឹង107នេះគឺប្រភេទបាទ J6 Plus ដែលមានតម្លៃត្រឹមតែបាទ75ដុល្លារទេ75ដុល្លារស្អាតអត់ស្អាតស៊ីនស្អាតក៏ស្អាតស៊ីនក៏ស៊ីនល្អក៏ល្អធានាក៏ធានា Q7 អូខេបងអរគុណជួយទិញមកអូខេចាំឆាតតចូលប្រអប់សាបាច់ឆាតចូលប្រអប់សាស្អែកខមកគ្មានអ្នកមើលទេអត់មានអ្នកមើលទេបងម៉ោងស្មាននេះដេកហើយ2:10ហើយ2:10ស្អែកងើបម៉ោង9តែមិនស្រួលអាចជន់បោកប្រាស់វាខទៅបងឯងឡប់កតិនខ្ញុំទៀតបាទវាអត់ខម៉ោង7ម៉ោង8វាខម៉ោង7ម៉ោង8ម៉ោង9ម៉ោង6ក៏មានដែរវាចេះតែខទៅ2ទៅ2អញ្ចឹងបងប្អូនស្រាប់តែលេខដាក់លុយលេខ076ក្រេ983ដងវាតែមកឲ្យលេខកូនវាទៅឲ្យលេខកូនខ្លាំងខ្លាយចាំមកផ្លែតយកដាក់លុយឲ្យតម្លៃមិនឡាយមិនអឺអើមកវាទៅបាទ V30 Plus អូន09អូខេយកមួយទៀតអរិតកាត់លេខកូនមួយទៀតបងឆាយមេនឆាយយកមួយដែរហឹមនៅកាត់10.5បងឆាយបងឆាយអឺនេះ096 67ក្រេ4 096លេខ7ក្រេ1 96ហ៎អឺសិចផ្លាស់ទៅទិញដល់កន្លែងលក់ឲ្យប្រហែលបងខ្ញុំលក់នៅកន្លែង125មានឆ្នាំងសាក់មានកាសមានស្គីនមានច្រមមានធានាប៉ុន្តែបើបងទិញក្នុងដេញថ្លៃលក់តែ115ដុល្លារទេមានឆ្នាំងសាក់មានកាសមានស្គីនមានច្រមមានធានាបាទតែបងយកទៅទូរស័ព្ទ105ប៉ុន្តែរបស់ស៊ីនតិចតិច
សម្បកអេក្រង់អីល្អទាំងអស់អញ្ចឹងសម្រាប់បងប្អូនដែលត្រូវការខ្ញុំបានចង់រីកមែនឲ្យបងណែនាំឲ្យបងយកទៅនីទៅបាទរយៈពេលខ្លីរយៈពេលណាមួយខ្ញុំសួរហ៎តាមមើលគេដាក់ឡៃណាគេ30អីហើយណាគេដាក់ឡៃអញ្ចឹងវាអាចធ្វើស្អីពេលណាអត់ទេអូននេះតាលើណាដាក់ឡៃប៉ាញ់មក50 GC 30ដូចយ៉ាងគេដាក់ឡៃចាំថានេះវាមានបានឡៃអត់អត់ណាអត់ទេអញ្ចឹងដែរអត់ទេមិនមែនមើលតែមើលហៅថាហៅថាអ្នកមើលអត់ឲ្យមកយល់ដល់ប្រឡាតោះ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 បាទអញ្ចឹងអស់ហើយអស់ហើយបាទនៅ A7 មួយទៀតបង A7 នេះលក់តែ68ទេបាទ68 A76 68សិក plus 10000ប្រាប់ឲ្យបង$105 $115 $68បាទហើយនឹង 10.5 បាទសម្រាប់បងដែលចង់បានតួ iPad ទេ iPad ទេ 10.5 មានប្រអប់ 64G បាទមានឆ្នាំងសាកមានជាមួយមានកដាស់ណែនាំមានខ្សែសាកបាទលក់ឲ្យតម្លៃល្អបាទគេមិនចោះសុភ័ណ្ឌកំពង់ចាមបាទ 10.5 នេះគឺប្រអប់ទេបង330បាទ 64G នេះខ្ញុំលក់ clear ចោលទេបងណាខ្ញុំលក់ clear ចោលទេបងកំខាន់អ្នកទិញហើយកុំអន់ចិត្តទេសោះសោះមកប្រអប់អត់ទុកទេបងលក់ចោលហ្មង330បងណាឱកាសល្អមែនតើ 10.5 ប្រអប់មានតែ Wi-Fi ទេ305 ដុល្លារបាទអរគុណ Mr. Watt បាទអោះតោះទៅហើយបង330បាទអញ្ចឹងសូមជម្រាបលាបាទបងប្អូនទៅហើយបាទនឹងអា35នេះល្អមែនតើបាទបើបងណាមិននេះខ្ញុំដាក់35ជូនហើយបាទសម្រាប់លេខណាដែលខ្ញុំមិនបានខល OA7 យកមួយតោះកាត់លេខ A7 នេះបាទ12ចឹងនៅ9ណានៅ129 512អត់មាន512ក៏មាន64 128ក៏មានណាបងសម្រាប់តម្រូវការបងបាទអញ្ចឹងថ្ងៃនេះខ្ញុំសង្ខេបមកវិញណាថ្ងៃនេះខ្ញុំសល់អានេះ40ដុល្លារ2គ្រឿងខ្ញុំសល់108នេះ2គ្រឿង50ដុល្លារខ្ញុំសល់ G6 បាទ G6 ខ្ញុំច្រើនហ្នឹងមិនចិត្ត20គ្រឿងឥឡូវនៅសល់តែ2គ្រឿងទេ65ដុល្លារខ្ញុំសល់ G4 2គ្រឿង40ដុល្លារអរគុណហើយដែលបានទទួលហើយបងអូអរគុណច្រើន35អូខេ35នេះគាត់យកកាត់លេខគាត់ J7 យកមួយពណ៌ខ្មៅឲ្យ J7 កាត់លេខ68 A7 នេះបងមកខុសហើយបាយនឹង109នេះគឺ40ដុល្លារនៅសល់2គ្រឿង S64 អត់មានទេ107នេះគឺ75ដុល្លារសល់2គ្រឿង 10.5 អាយូយក 10.5 ហ្នឹងហ្មងអូខេ 10.5 330តោះយកហ្នឹងយកអាប់កាត់ឲ្យគាត់មួយទៀតហ្នឹងក៏ដូចហ្នឹងហ៎ហ៎លេខគាត់មែនຕົកហ្នឹងសិនទៅចាំមើលស្អែកសួរគាត់គាត់យកប្រអប់មិនប្រអប់
បាទខ្ញុំនឹងសរមួយនេះបាទខ្ញុំបានមើលហើយសៀហើយនឹងល្ងាចអត់មានលុយទិញអត់អីទេអូនចាំឱកាសក្រោយអូខេ 10.5 សល់អីគាត់ពីរនាក់ណាសេចក្ដី115គាត់ឲ្យចាន់ហេងមួយទៀតផងបាទនឹង108.65 ដុល្លារបាទ108នេះគឺ15 65ដុល្លារបាទនឹងនៅសល់អូ Q7 អា Q7 គេយកពីរនាក់មិញណាអញ្ចឹង Q7 សល់មួយបាទបងរក 10.5 ស៊ីមឲ្យខ្ញុំមកអត់អីទេស៊ីមក៏មានអត់ស៊ីមក៏មានស៊ីមមានអត់ស៊ីមមានបើអត់បាទ GC ខ្ញុំសល់មួយដើមទៀត33អា ATC សល់មួយដើម80ដុល្លារ122សល់មួយដើម2ដើម36ដុល្លារនឹង127សល់4ដើម90ដុល្លារបាទខ្ញុំផ្លេចប្រាប់បងប្អូនផ្លេច LINE XF256 560បាទត្រូវការដាក់លេខ33សអូខេ33សបងយកអស់105ប្រអប់អាយុ105 43 41ណែដិត43 41នោះ105ប្រអប់ជូសវែនយកមួយទៀតអញជួយម៉ែអស់ហើយចឹងជីងជីងអូខេជូសវែនយកមួយទៀតអូ my god ងាយនេះគ្រប់ត្រខ្លាំងដល់ខ្លាំងមែនតើតែម្ដង143 37ដុល្លារមិនតាន់ត្រូវខ្ជូសិចមានជាង10ដើមថ្ងៃចិត្ត10ដើមនៅសល់តែ3ដើមគត់បាទខ្ជូសិចនេះអរគុណច្រើនមែនទែនគាំទ្រ40រៀលបាទខ្ញុំសូមដាក់ S7 បាទផ្ដល់ជូនឲ្យបងពិសេសតែម្ដងបាទ S7 នេះគឺខ្ញុំលក់ S9 អូខេបងដាក់ GC លេខលើ012នឹងលេខឡើង7ខ្ទង់ឲ្យបងអឺ100អា130បាទ130នេះគឺលក់ឲ្យតែ210ដុល្លារទេប្រភេទ F9 បាទបងចង់បាន F9 អាមេរិកខ្មៅស្អាតលោងក្រឹបចាំងភ្នែកបាទអាចដាក់អាចតំណងមកអាមាញ់បន្តិចបង210ដុល្លារបាទ210ដុល្លារ F9 បង130អាធានាជួលតម្លៃពិសេសម្ដង210ដុល្លារទេ F9 ស្អាតក្រេត A បាទទៅហើយ210ដុល្លារតម្លៃល្អមែនតើ210រៀលដល់ទិញបានទេក្រេត A តែម្ដង2គ្រឿងមានថោកណាបាទនឹង2គ្រឿងទៀតបងប្អូនមក4គ្រឿងតែក្រេត A ថ្មីតែម្ដង210ទេមក F9 នេះផ្សាយមិនផ្សាយទេដល់លក់ថោកឲ្យលក់ថោកអញ HMX មកដើមមានណាយកអូបែរយកបាទបងប្អូនអា HMX នៅដៃខ្ញុំនេះមានណាមានច្រើនមែនតែនតែម្ដងហើយតម្លៃផ្ដល់ជូនត្រឹមដែរ650ទេបងមក6 5 2 5 6ស្អាតតែម្ដងនឹង 64G 610 620បាទតោះបញ្ញាប់ឡានអ្នកត្រូវការ256ដាក់លេខអ
បងខ្ញុំចាំទៅយកខមមកគេមុនហើយអូខេអរគុណរតនៈរតនៈសាសាបាទតោះខ្លាចប៉ះពាល់សុខភាព 10.5 ស៊ីមប្រហែលតោះខ្ញុំប្រាប់មិញហ្នឹងបង 3.5 តោះអត់អីទេបងសេចក្លាប្រូ GK មកបាទបាទយើងអរគុណច្រើនមែនទេសម្រាប់ការគាំទ្រសម្រាប់អ្នកแชร์សម្រាប់អ្នក Like សម្រាប់អ្នក Comment សូមអភ័យទោសសម្រាប់ជេរផងស្ដីឲ្យផងថាឲ្យផងក៏សូមអភ័យទោសដែរសម្រាប់បងប្អូនដែលតែងតែគាំទ្រចែករំលែកជួយแชร์និងជួយគាំទ្រវីដេអូស្អែកនឹងមាន Promotion នៅប្រភេទ iPhone 6 Plus និងប្រភេទ iPhone X iPhone XS Max iPhone XR ហើយនិង XS ជាពិសេសគឺខ្ញុំមាន Promotion S10 5G Note 8 Note 9នឹងម៉ូដែលផ្សេងផ្សេងដែលមានកម្លៃក្រោម100រាល់វីដេអូឃ្លីបដែលខ្ញុំផ្សាយខ្ញុំប្រម៉ូសិនបងប្អូនជួយគ្រាន់តែ share មកខ្ញុំបាទសូមអរគុណបងប្អូនទុកជាមុននិងសូមឲ្យបងប្អូនមកទទួលបានសុភមង្គលក្នុងក្រុមគ្រួសារជូនពរឲ្យបងប្អូនជួបតែសំណាងល្អជាពិសេសជុំក្នុងឱកាសមុន2020នេះបាទគឺថ្ងៃល្អមែនតើ2020ជូនពរឲ្យបងប្អូនហេងហេងទទួលបានសុភមង្គលក្នុងក្រុមគ្រួសារនិងទទួលបានជោគជ័យគ្រប់ការងារទាំងអស់ខ្ញុំមកមែនតើស្រឡាញ់បងប្អូននិយាយថាជួបគ្នានៅឱកាសក្រោយ